សួស្តីលោកអ្នកនាងជាទីមេត្រីខ្ញុំបាទហាសានសូមជម្រាបសួរពីរដ្ឋធានី Washington សហរដ្ឋអាមេរិកយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធីផ្សាយសារព័ត៌មាន The Cambodia Daily ដែលផ្សាយតាមបណ្ដាញសង្គម Facebook YouTube និងនៅលើគេហទំព័រជាភាសាខ្មែរសម្រាប់យប់ថ្ងៃពុធទី25ខែសីហាត្រូវជាថ្ងៃ2រោចខែស្រាបឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565គ្រិស្តសករាជ2021ជាបឋមសូមជូនមេតិការព័ត៌មានប្រចាំថ្ងៃគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាថាការបារម្ភអំពីការបង្កើតស្ថាប័នសិទ្ធិមនុស្សជាតិកម្ពុជាពីក្រុមអង្គការសង្គមស៊ីវិលបង្ហាញពីចរិតនយោបាយមន្ត្រីនៅប្រទេសកម្ពុជានៅអង្គការសហប្រជាជាតិច្រានចោលកង្វល់របស់ក្រុមអ្នកជំនាញសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិកម្មវិធី Idea Talk និយាយអំពីតើការដកទ័ពរបស់សហរដ្ឋអាមេរិកពីទីក្រុងកាប៊ុលមកពង្រឹងតំបន់Indo-Pacific អាចនាំឲ្យមានការជឿជាក់ពីសម្ព័ន្ធមិត្តរបស់ខ្លួនកម្រិតណាប្រមុខរដ្ឋាភិបាលកម្ពុជាប្រកាសអនុវត្តគោលការណ៍នយោបាយចាក់វ៉ាក់សាំង COVID-19 ដូសជំរុញដល់ឆ្នាំ2022តើលោកសំរងស៊ីកំពុងពង្រឹងគណៈបកសង្គ្រោះជាតិឬគណៈបកថ្មីចំនួនទឹកភ្លៀងយ៉ាងគំហុកនៅក្រុងប្រស័យអនុបណ្ដាលឲ្យបរិសុទ្ធម្នាក់បាត់បង់ជីវិតនិងខូចខាតសម្បត្តិទ្រព្យរបស់ប្រជាពលរដ្ឋបរិសុទ្ធខ្លាំងហ្វីលីពីនសម្រាប់ចូលឈ្មោះបេក្ខជនអនុប្រធានាធិបតីដើម្បីប្រឆាំងនឹងដីកាកោះហៅពី ICC តទៅនេះខ្ញុំបាទហាសានសូមជូនព័ត៌មានពិស្ដាគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាបញ្ចេញប្រតិកម្មថាការបង្ហាញក្តីបារម្ភអំពីការបង្កើតស្ថាប័នសិទ្ធិមនុស្សជាតិកម្ពុជាពីក្រុមអង្គការសង្គមស៊ីវិលជាច្រើននៅពេលនេះបានបង្ហាញពីចរិតនយោបាយនិងភាពគ្មានការទទួលខុសត្រូវរបស់ក្រុមអង្គការសង្គមស៊ីវិលមួយក្តាប់តូចតែប៉ុណ្ណោះប្រតិកម្មពីគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាធ្វើឡើងបន្ទាប់ពីអង្គការសមាគមជាង60ស្ថាប័នបានសម្ដែងការព្រួយបារម្ភអំពីស្ថានភាពសិទ្ធិមនុស្សកាន់តែខ្លាំងចំពោះបំណងរបស់រាជរដ្ឋាភិបាលក្នុងការបង្កើតស្ថាប័នសិទ្ធិមនុស្សជាតិខណៈដែលស្ថានភាពសិទ្ធិមនុស្សនៅប្រទេសកម្ពុជានៅតែប្រឈមបញ្ហាជាបន្តបន្ទាប់អនុប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាលោកជិនម៉ាលីនបានសរសេរលើកណនី Facebook របស់លោកនៅថ្ងៃទី25ខែសីហាឆ្នាំ2021នេះថាការបង្ហាញក្តីបារម្ភរបស់ពួកគេពីគោលការណ៍ទីក្រុងប៉ារីនិងគោលការណ៍អន្តរជាតិមួយចំនួនពាក់ព័ន្ធនឹងឯករាជ្យភាពរបស់ស្ថាប័ននេះបានបញ្ជាក់យ៉ាងច្បាស់ថាពួកគេពិតជាមិនបានអានសេចក្តីព្រាងដំបូងនៃច្បាប់នេះទេព្រោះគោលការណ៍ទាំងនោះបានដាក់បញ្ចូលរួចអស់ទៅហើយទៅក្នុងសេចក្តីព្រាងដំបូងនៃច្បាប់នោះលោកជិនម៉ាលីនអះអាងថាសម្រាប់ទស្សនវិស័យសិទ្ធិមនុស្សរបស់ក្រមសង្គមស៊ីវិលមួយក្តាប់តូចនេះគឺទាល់តែគណៈបកដែលពួកគេគ្រប់គ្រងនិងជាសម្ព័ន្ធមិត្តរបស់ពួកគេបានឡើងកាន់អំណាចទើបកម្ពុជាមានការគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនិងជាលេសស័ក្តិសមក្នុងការបង្កើតស្ថាប័ននេះលោកថាបំណងបែបនេះគឺបង្ហាញឲ្យឃើញអំពីរបៀបវារៈនិងសកម្មភាពនយោបាយរបស់ពួកគេដោយជ្រកក្រោមផ្លាកអង្គការសង្គមស៊ីវិលនៅកម្ពុជាសប្តាហ៍នេះក្រុមអង្គការសង្គមស៊ីវិលជាង60ស្ថាប័នបានកាលពីថ្ងៃទី24ខែសីហាឆ្នាំ2021បានចេញសេចក្តីថ្លែងការណ៍រួមមួយជាមួយគ្នាដោយបង្ហាញពីក្តីកង្វល់ចំពោះបំណងរាជរដ្ឋាភិបាលកម្ពុជាក្នុងការបង្កើតឲ្យមានស្ថាប័នសិទ្ធិមនុស្សជាតិខណៈស្ថានភាពសិទ្ធិមនុស្សនៅប្រទេសកម្ពុជានៅតែប្រឈមនឹងមានការរឹតបន្តឹងជាបន្តបន្ទាប់នៅឡើយពួកគេទាមទារឲ្យរដ្ឋាភិបាលផ្ដល់សិទ្ធិអាទិភាពលើការស្ដារសិទ្ធិមនុស្សជាមុនពេលបង្កើតស្ថាប័ននេះឡើងដើម្បីធានានៅការលើកកម្ពស់សិទ្ធិមនុស្សជាជាងការបង្កើតឡើងដើម្បីគ្រាន់តែបំពេញទៅតាមការអះអាងផ្នែកសិទ្ធិមនុស្សរបស់រាជរដ្ឋាភិបាលកន្លងមកនាយកប្រតិបត្តិមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សលោកមឿនដុល្លារបានប្រាប់សារព័ត៌មាន The Cambodia Daily នៅថ្ងៃទី25ខែសីហានេះថាសង្គមស៊ីវិលពិតជាចង់ឲ្យមានមជ្ឈមណ្ឌលសិទ្ធិមនុស្សនេះណាប៉ុន្តែមជ្ឈមណ្ឌលនេះត្រូវតែមានឯករាជ្យភាពដោយខ្លួនឯងមិនចំណុះឲ្យស្ថាប័ននីតិបញ្ញត្តិនីតិប្រតិបត្តិស្ថាប័នតុលាការនិងស្ថាប័នរដ្ឋសភានោះឡើយលោកអះអាងថាការព្រួយបារម្ភរបស់ក្រុមអង្គការសង្គមស៊ីវិលនៅពេលនេះគឺដោយសារតែរដ្ឋសភាដែលជាអង្គនីតិបញ្ញត្តិសម្រាប់អនុម័តច្បាប់សប្តាហ៍នេះគឺដឹកនាំដោយគណៈបកតែមួយហើយតាមបទពិសោធន៍កន្លងមកច្បាប់ណាដែលរដ្ឋាភិបាលពេញចិត្តចង់ឲ្យអនុម័តដើម្បីអនុវត្តនោះទោះច្រើនមាត្រាប៉ុណ្ណាក៏រដ្ឋសភាអាចអនុម័តយល់ព្រមត្រឹមតែប៉ុន្មានម៉ោងប៉ុណ្ណោះបានលោកបន្តថាច្បាប់ណាដែលមេដឹកនាំបកកណ្ដាលអំណាចមិនពេញចិត្តទោះមានប្រយោជន៍សម្រាប់ជាតិប៉ុណ្ណាក៏អនុម័តមិនចេញដែរលោកមឿនដុល្លារបញ្ជាក់ថាប្រសិនបើមជ្ឈមណ្ឌលសិទ្ធិមនុស្សនេះត្រូវបានបង្កើតឡើងក្នុងបរិបទពហុបកនៅក្នុងរដ្ឋសភាដែលអាចធានាការអនុម័តច្បាប់ដោយត្រឹមត្រូវ
នោះសេចក្តីព្រៀងនៃច្បាប់ការបង្កើតច្បាប់មជ្ឈមណ្ឌលនេះនឹងអាចធានាបាននៅភាពឯករាជ្យនិងអាចឃ្លាំមើលការអនុវត្តសិទ្ធិមនុស្សរបស់ប្រជាពលរដ្ឋដោយគ្មានការគំរាមកំហែងដោយសពថ្ងៃគម្រោងនៃការបង្កើតមជ្ឈមណ្ឌលសិទ្ធិមនុស្សដោយរដ្ឋាភិបាលកម្ពុជាកាលពីឆ្នាំ1997ត្រូវបានប្រគល់សិទ្ធិសម្រេចឲ្យគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាជាអ្នកដឹកនាំនិងរៀបចំនៅឆ្នាំ2019រហូតមកដល់ពេលនេះគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាកំពុងសិក្សាពិគ្រោះយោបល់ជាមួយក្រុមសង្គមស៊ីវិលក្នុងការបង្កើតស្ថាប័នសិទ្ធិមនុស្សជាតិនេះផងដែរបញ្ហានេះត្រូវសង្គមស៊ីវិលរិះគន់ថាពួកគេមិនអាចផ្ដល់យោបល់បានលើសេចក្តីព្រៀងនៃច្បាប់នេះទេព្រោះសង្គមស៊ីវិលស្ថិតក្នុងបរិបទនយោបាយដែលពោរពេញទៅដោយការគំរាមកំហែងនិងការរឹតបន្តឹងសេរីភាពបញ្ចេញមតិមន្ត្រីជាន់ខ្ពស់រាជរដ្ឋាភិបាលកម្ពុជាប្រចាំអង្គការសហប្រជាជាតិបានច្រានចោលលិខិតថ្កោលទោសរបស់ក្រុមអ្នកជំនាញសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិពាក់ព័ន្ធករណីផ្ដន្ទាទោសមេដឹកនាំសហជីពនិងការបង្ក្រាបជាប្រព័ន្ធលើអ្នកការពារសិទ្ធិមនុស្សថាគ្រាន់តែជាទស្សនៈផ្ទាល់ខ្លួនដែលពុំបានផ្ដល់ការយកចិត្តទុកដាក់ចំពោះសារៈសំខាន់នៃការអនុវត្តច្បាប់និងការប្រព្រឹត្តដោយស្មើភាពគ្នាចំពោះពលរដ្ឋនិងទាំងអស់នៅកម្ពុជានោះទេស្ថានបេសកកម្មអចិន្ត្រៃយ៍ប្រទេសកម្ពុជាប្រចាំអង្គការសហប្រជាជាតិបានចេញសេចក្តីថ្លែងការណ៍កាលពីថ្ងៃទី24ខែសីហាឆ្នាំ2021នេះថាការធ្វើអត្ថាធិប្បាយរបស់អ្នករាយការណ៍ពិសេសមួយក្រុមតូចនេះគឺបង្កឲ្យមានការភ័ន្តច្រឡំលើការលើកឡើងតែមួយជ្រុងប៉ុណ្ណោះប្រភពដដែលអះអាងថាការទាមទារឲ្យលុបចោលនៅបទបញ្ញត្តិមួយចំនួននៃក្រមព្រហ្មទណ្ឌរបស់ប្រទេសកម្ពុជាគឺស្មើនឹងជំរុញឲ្យប្រទេសកម្ពុជាធ្លាក់ទៅក្នុងភាពអនាធិបតេយ្យនិងបំផ្លិចបំផ្លាញដល់នីតិរដ្ឋរបស់ប្រទេសនេះហើយការចាត់ទុកការអនុវត្តច្បាប់ថាជាការគៀបសង្កត់សេរីភាពគឺជាការប្រមាថចំពោះនីតិរដ្ឋនៅកម្ពុជាដែលធានាដោយរដ្ឋធម្មនុញ្ញផងដែរច្បាប់ក្រមព្រហ្មទណ្ឌផ្នែកទី3ស្តីអំពីការញុះញង់ឲ្យប្រព្រឹត្តបទល្មើសមាត្រា494ចែងថាដើម្បីអនុវត្តច្បាប់នេះការញុះញង់អាចត្រូវផ្ដន្ទាទោសកាលបើអំពើទាំងឡាយត្រូវបានប្រព្រឹត្តដូចជាការប្រើសម្ដីគ្រប់ប្រភេទប្រកាសនៅក្នុងកន្លែងសាធារណៈឬនៅពេលប្រជុំសាធារណៈបន្ថែមពីនេះការសរសេរនិងការគូគំនូរគ្រប់ប្រភេទដែលបានផ្សព្វផ្សាយក្នុងចំណោមសាធារណជនជាដើមមាត្រា19នៃកតិកាសញ្ញាអន្តរជាតិស្តីអំពីសិទ្ធិពលរដ្ឋនិងនយោបាយបានចែងថាមនុស្សគ្រប់រូបត្រូវមានសិទ្ធិសេរីភាពនៃការសម្ដែងមតិហើយសិទ្ធិនេះត្រូវរាប់បញ្ចូលក្នុងសេរីភាពក្នុងការស្វែងរកព័ត៌មានទទួលនិងផ្សព្វផ្សាយព័ត៌មាននិងគំនិតយោបល់សពបែបយ៉ាងដោយគ្មានកំណត់ព្រំដែនអ្វីទាំងអស់ទោះទាំងតាមផ្ទាល់មាត់ក្តីទាំងតាមការសរសេរក្តីឬបោះពុម្ពក្តីក្នុងទម្រង់នៃសិល្បៈឬតាមរយៈប្រព័ន្ធផ្សព្វផ្សាយដទៃទៀតក្តីរីឯមាត្រា35នៃរដ្ឋធម្មនុញ្ញចែងថាពលរដ្ឋទាំងពីរភេទមានសិទ្ធិចូលរួមយ៉ាងសកម្មក្នុងជីវភាពនយោបាយសេដ្ឋកិច្ចសង្គមគិច្ចនិងវប្បធម៌ដែលរបស់ប្រទេសកម្ពុជាហើយសេចក្តីស្នើទាំងឡាយរបស់ប្រជាពលរដ្ឋត្រូវបានទទួលការពិនិត្យនិងដោះស្រាយយ៉ាងម៉ត់ចត់ពីអង្គការរដ្ឋក្រុមអ្នកជំនាញសិទ្ធិមនុស្សពីអង្គការសហប្រជាជាតិបានចេញលិខិតរិះគន់អាជ្ញាធរប្រទេសកម្ពុជាកាលពីថ្ងៃទី24ខែសីហាឆ្នាំ2021នេះថាជុំវិញការផ្ដន្ទាទោសអ្នកការពារសិទ្ធិមនុស្សដ៏លេចធ្លោមួយរូបគឺលោករងឈុនដែលត្រូវបានតុលាការផ្ដន្ទាទោសឲ្យជាប់ពន្ធនាគារកាលពីសប្តាហ៍មុនគឺជាការសម្រេចមិនសមហេតុផលក្រុមអ្នកជំនាញសិទ្ធិមនុស្សទាំងនោះរិះគន់ថាអ្នកការពារសិទ្ធិមនុស្សមិនគួរត្រូវបានចាប់ឃុំខ្លួនឃុំខ្លួនឬផ្ដន្ទាទោសចំពោះកិច្ចប្រឹងប្រែងដើម្បីការពារសិទ្ធិរបស់អ្នកដទៃឡើយព្រោះថាកម្ពុជាធ្លាប់បានបដិញ្ញាចិត្តរួចហើយក្នុងសម័យប្រជុំពិនិត្យសេចក្តីរាយការណ៍ជាសកលកាលពីឆ្នាំ2019ថាខ្លួននឹងបញ្ចប់ការយាយីការរំខានការចាប់ខ្លួនអ្នកការពារសិទ្ធិមនុស្សដោយបំពានតទៅទៀតក្រុមអ្នកជំនាញទាំងនោះបានសម្ដែងនៅកង្វល់យ៉ាងខ្លាំងចំពោះការប្រើមាត្រានៃច្បាប់ក្រមព្រហ្មទណ្ឌ494និង495ស្ដីអំពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋថាជាការប្រើពាក្យស្រពេចស្រពិលដើម្បីបង្ក្រាបមតិជំទាស់និងបំបិទមាត់ការបញ្ចេញមតិដោយសេរីដូច្នេះរាជរដ្ឋាភិបាលកម្ពុជាមិនគួរប្រើច្បាប់នេះដើម្បីគៀបសង្កត់លើអ្នកធ្វើការក្នុងវិស័យសិទ្ធិមនុស្សតទៅទៀតនោះទេក្រុមអ្នកសង្កេតការណ៍រិះគន់ថារដ្ឋាភិបាលកម្ពុជាបង្កើតច្បាប់ក្រមព្រហ្មទណ្ឌស្តីអំពីការញុះញង់ឲ្យប្រព្រឹត្តបទល្មើសមាត្រា494និង495ដើម្បីបិទបាំងអំពើទុច្ចរិតរបស់ខ្លួននិងមានគោលបំណងបំបិទសិទ្ធិមូលដ្ឋាននិងករណីយកិច្ចរបស់ប្រជាពលរដ្ឋខ្មែរដែលជាការរំលោភលើរដ្ឋធម្មនុញ្ញនិងកតិកាសញ្ញាអន្តរជាតិស្តីអំពីសិទ្ធិពលរដ្ឋនិងនយោបាយយ៉ាងធ្ងន់ធ្ងរ
លើពីនេះទៅទៀតពួកគេទាមទារឲ្យរាជរដ្ឋាភិបាលលុបមាត្រាទាំងនេះចោលដើម្បីចូលរួមក្នុងការលំហសេរីភាពនិងសិទ្ធិមនុស្សនៅកម្ពុជាលោកអ្នកនាងជាទីមេត្រីកម្មវិធី Idea Talk យើងបានមកដល់នៅពេលនេះគឺដោយសារយើងមានភ្ញៀវពិសេសពីរូបដែលនឹងជជែកពិភាក្សាតទៅទៀតអំពីបញ្ហានៅអាហ្វហ្គានីស្ថានលោកនាងជាទីមេត្រីយើងសូមស្វាគមន៍លោកនាងមកកាន់កម្មវិធី Idea Talk របស់សារព័ត៌មាន The Cambodia Daily ហើយរាត្រីនេះវាគ្មិនរបស់យើងមានអ្នកស្រី Olivia Enos អ្នកស្រី Olivia Enos ជាអ្នកវិភាគខាងផ្នែកគោលការណ៍នយោបាយរបស់អង្គការ Heritage Foundation នៅរដ្ឋធានី Washington និងអ្នកស្រីស៊ូឡាប្រធានក្រុមប្រឹក្សាសហគមន៍ខ្មែរអាមេរិកាំងហៅកាត់ថា CACC នៅប៉ែកខាងលិចសហរដ្ឋអាមេរិកអ្នកស្រីទាំងពីររូបនឹងពិភាក្សាលើប្រធានបទស្ដីអំពីការដកទ័ពរបស់សហរដ្ឋអាមេរិកពីក្រុងកាប៊ុលមកពង្រឹងតំបន់ Indo-Pacific អាចនាំឲ្យមានការជឿជាក់ពីសម្ព័ន្ធមិត្តរបស់ខ្លួនកម្រិតណាប្រសិនបើលោកនាងមានសំណួរឬយោបល់សូមសរសេរទៅក្នុងប្រអប់ comment ខាងក្រោមនៃការផ្សាយរបស់យើងតាមអាស័យដ្ឋាន www.facebook.com/withoutfearorfavorkh to our listeners, our audience, today we have our special guest, Olivia Enos. Olivia is Senior Policy Analyst, Asian Studies Center, Davis Institute for National Security and Foreign Policy, the Heritage Foundation in Washington, D.C. Sula, President, Cambodian American Community Council based in California. I'd like to welcome both of you to our program. Good morning to you all. Good morning. Thank you for having us on. It's good to see you again. I hope Ms. Sulak is coming to join us soon. It's nice to see you again on our program. We like to. There you go. Good morning, Sue. Good morning. So sorry, I have a technical problem right now. Okay, you fixing it now, or is it already fixed? I'm trying to fix it. Okay. Not fix that. Sorry. Can you turn your phone screen to landscape? Yes, please. There you go. Thank you. Is that good enough? Yes, sir. Thank you. Okay. All right. Thank you. It's good to see you again. We want to talk a little bit more about Afghanistan. The situation in Afghanistan, especially in and around Kabul International Airport, doesn't seem to get better as the August 31st deadline for all U.S. troops withdrawal is fast approaching. Thousands of Americans and Afghans have yet to be evacuated before the deadline. Millions of internally displaced Afghans are in dire need of food, water, and medical supplies, according to UNICEF. The Taliban warned if the U.S. forces stay one day past the deadline, as stated in the negotiated peace deals, they will consider it a breach of the agreement and a continued occupation by U.S. forces. President Biden insists he doesn't regret his decision to withdraw U.S. troops, saying no one wants to stay there any longer after 20 years and trillions of dollars of cost in taxpayers' money. We've accomplished our objectives, two objectives. One is to get rid of the mastermind of the 9/11 terrorist attack, and also, sweeping out of the terrorist bases in Afghanistan, and will leave no matter what will happen to our allies the next day or week before, because the regime we help put in place is considered corrupt and incompetent. My first question to you, Olivia, how can the U.S. build unwavering confidence in our allies in the Indo-Pacific region as we withdraw our troops from Kabul, Afghanistan, to refocus our U.S. foreign policy strategy?
Well, I think the Biden administration's response to Afghanistan and the withdrawal was honestly done completely backwards. And it really was a botched effort to get people out. We should have been trying to get people out months in advance and should not have announced that we were withdrawing, but simply gotten people out and then made those announcements and those decisions. It seems like everything was done backwards. And so I think that, rightfully so, people all across the globe are looking at the Biden administration's response and saying, wow, you were supposed to be the responsible ones. You were supposed to have your act together, and are just absolutely shocked and appalled by what the response has been, and especially worried by the president's words, essentially blaming everyone but the administration itself, including blaming the Afghan people for what happened. I think the Biden administration needs to take responsibility for the fact that they did not have a plan, that their so-called claim that they had a plan for every eventuality was not there. And I think that it is really good that Vice President Kamala Harris is in Asia right now. She's in Southeast Asia, as I understand it, and that those plans went ahead as planned. I think it does send a clear message that in terms of U.S. priorities, Asia continues to remain at the top of them. So I don't think that our allies in, Korea, Japan, Philippines, etc., should be extraordinarily worried about the response to Afghanistan. But I do think that the botched withdrawal does call into question some of the competence of the decision making of the Biden administration when it comes to its response to Afghanistan. Thank you. Sue, as Asian American, Southeast Asian American, can our allies in the Indo-Pacific region trust the U.S.? Please unmute your microphone. Sorry, I'm so sorry. Yeah, can our allies trust us? I mean, from our Asian American perspective. I can honestly say that trust is pretty much you have to earn the trust. But looking into America, Sue, I'm sorry. Can you adjust your camera, because we don't see you. We see your. I'm so sorry. How do I change? I'm so sorry. I don't know how to change it. Let me see. One more time. Text that. You go. Can you see me now? There you go. Right. Okay. There you go. Okay. Got it. Okay. So in terms of our allies, I believe they will still continue to trust the U.S. But looking back, I just want to be able to quote Nikki Haley when she says that, based on what President Biden decisions, like the botched decisions in terms of leaving Afghanistan, leaving our Americans stranded, they will, most of our allies will continue to look at us as if, we have an incompetent leader creating a weak America. And when we have a weak America, most of the countries that hates America would want to take advantage of that. So, based on what Nikki Haley is saying, is that a weak America encourages China to swallow Taiwan, and Taiwan is one of the U.S. allies. So if China end up swallowing Taiwan, that's like creating a perspective for the international to say, hey, what's going on? Why? I thought America is a country that's supposed to create peace and be able to help those small countries be able to back up their allies. But when you make that bold decisions in, leaving your own Americans stranded in Afghanistan, that tells the world that, can we really trust you to protect us, to be our allies, to be the one to guide us, and to be the one to be the peacekeeper? Right. Okay. So, in your view and the views of many, you think that the way President Biden is handling the Afghan evacuation and evacuating the Americans and the Afghan allies signals our weakness toward our allies and friends in other regions. Olivia, do you think President Biden might have rushed to make the decision on troop withdrawal with an unrealistic time frame?
I think one of the big questions that everyone has is why there was this assumption that you couldn't leave troops behind and still consider like the technical war to be over. We have examples of this all throughout Asia, in South Korea, in Japan. We leave permanent troop presence there, and nobody thinks that we're about to engage in a hot war, you know, in the nick of time. But it does help us to be better prepared, and I think it also sends a clear signal that we can be purveyors of security and safety. I mean, you have had immense security on the Korean Peninsula for years now, and you know, I think it was such a low cost, both in terms of manpower and actual dollars spent, to leave 2,500 troops behind. We weren't seeing many casualties, and of course, any life lost is of significance. But I don't think that there needed to be a decision to withdraw, and I don't know actually where this narrative came from, where there's like, we have to get our boys and girls home or else we're, you know, really just making poor decisions. I think if 2,500 American troops were able to provide safety and security, were able to make it so that Afghan women and girls could participate in society, were able to make it so that freedom had, you know, at least a chance, then we should have left them there. And I think what angers me even more is that the Biden administration is going along with the Taliban's, you know, argument that we have to be done on August 31st. Yeah. I mean, if there are Americans left behind, if there are Afghans who put their lives on the line in order to ensure the successes of U.S. operations, their families, their children, their lives are in harm's way, we can't leave on August 31st. And while I do think it's commendable, I think I saw today that we're at close to 90,000 people evacuated so far. That should be commended. All of this should have been played far better. Right. And not a single American or Afghan who helped us really should be left behind. Okay. President Biden indicated that he simply carries out what was negotiated by his predecessor, President Trump. President Trump wanted to withdraw troops from Afghanistan way back when he was in power. He was in the White House, and he couldn't achieve that, and President Biden simply carries on because the deal was a deal, and that's what they tried to negotiate with the Taliban. And I don't know who set the deadline, August 31st, with thousands of troops and also, I don't know, tens of thousands, hundreds of thousands of allies, Afghan supporters, helpers, interpreters, and their families. As a generation of refugees or parents of refugees from Cambodia, so you may have heard your elders recounting the horrible story under the Khmer Rouge regime. So what do you think when you see the images coming out of Afghanistan? Do they remind you of what happened in 1975? It literally baffled me to see how so many people scrambled trying to, escape the war zone, trying to, hop onto that plane, reaching out for security. It's a reminder of how my parents, escapes the killing field. So it's horrible. And like Olivia said, the decision, the way the Biden team decided to withdraw is uncalled for, because President Trump had set strategies of how to withdraw the troops. You don't announce to your enemies that you're withdrawing the troops and let them know your set date, and then also allowing them to take control of the country. That's like telling you, hey, come over and take over Afghanistan. You made that announcement unprepared. The way President Trump set his strategy, he had everything laid out. This is according to Newsmax, the strategies that President Donald Trump had laid out. First, safely evacuate the citizens before you withdraw the troops. And then second, make sure that all of the weapons are, pulled out, that there's no weapon left behind. But what Biden did was he left
thousands and billions of U.S. weapons, allowing the Taliban to have access to U.S. military equipment. That is dangerous because there's other countries, our allies, who doesn't have those type of equipment. And in the end, they can use that to destroy our allies, especially the Southeast Asians, Pacifics. Most of them, like Cambodia, don't have those type of equipment. What if they decided to launch one of the, start shooting one of the our allies countries? We don't know what their decision is. That's just a what if. But I'm saying now they have access to all of our military weapons and equipment, and that's very dangerous. I understand some of the equipment or weapons for all kinds. Correct me if I'm wrong. Were supplied to the Afghan government, our allies. We have aircraft, of course, and artilleries and perhaps tanks for the army there to defend the country, to protect. But somehow the president ran out of the country, fled the country, and then there was no fighting force there to do anything. In fact, the U.S. did not just pack and leave, and without taking their equipment with them. I believe the weapons and equipment were simply that supplied to the Afghan forces. But my next question, Olivia, support among many American people for the Afghan war seems to be fading away, and President Biden responds to the wishes of the American people. Withdrawal is much less of a point of contention, but the way we pulled out and the evacuation plan appear to be the main argument and counter-argument of the day. What is your view on that? So, I think that a lot of Americans lost the appetite for the war in Afghanistan a really long time ago. I think America in general American people are not good at losing. It sounds bad, but I think, the response that we're seeing to Afghanistan is somewhat similar to the response to the Vietnam War, and I think it's really unfortunate that type of pressure did certainly build within the American people. I think it was no doubt fomented actually by politicians and by individuals here in Washington. And I think that hopefully policymakers will think twice about making arguments about, bringing our boys and our girls home. Obviously we don't want to put people in harm's way, but when you go in to complete a mission, when you go in to establish security, you can't just leave when you've decided that you're done with that mission. And so I think it was a really poor decision. But one thing that I have been really encouraged by, and I think this is important, is that there's a lot of resilience both among the American people and among the Afghan people. The American people are now pledging in many different private ways. There was early on when we thought maybe we could get more people out. There were private pledge efforts to get charters to bring Afghans to the U.S. We now see people mobilizing in order to help those who are resettled. And especially for us who live in the D.C. area, D.C. and Maryland, I think maybe even California, they're going to be resettling Afghans in the next several weeks. So we have the opportunity to step up and to fill a void where maybe the administration has fallen short when it comes to its response. But for those who make it here, we can be a good neighbor to them. And so I think that, hopefully that is how we will step up and we'll demonstrate that the American people have their back. And then hopefully we can try and put in place some policies to make sure that those who are left behind have their rights safeguarded too. Because, oh my gosh, I'm so fearful, especially for Afghan women and girls under the Taliban's rule. These are not reformed people. These are brutal, brutal people. We can't lose sight of that. Yesterday on our Idea Talk program, I talked to a renowned journalist and author on Cambodia, Indochina, and Africa, Elizabeth Becker, trying to compare the Khmer Rouge takeover in 1975 and the Taliban control in Afghanistan. After the U.S. drove the Taliban out of power and helped support an allied government, some forms of freedom and democratic values had been laid out in Afghanistan, such as freedom,
respect for women's and girls' rights, as Olivia just mentioned. Now we have pro-West Afghans at the mercy of the Taliban. I don't think we can evacuate 40 million Afghans altogether, excluding the Taliban. So do you think America fails to learn the lesson from the past? And how can we prove our allies they can trust us, the United States? Well, I don't think the U.S. failed to learn from the past, because technically you can't really compare Cambodia to Afghanistan, because Afghan and America has been an ongoing war for almost 2 decades, since 1999 to today, 2021, and each of the president's decision making affects Afghanistan drastically, whereas in Cambodia it wasn't, an ongoing war for 2 decades. Sure. And the Taliban was pretty much promoted by the U.S. government when they were trained by the CIA to take over the Russia. During the Cold War. So it's like almost they were part of our allies at one point, and so we can't really compare Cambodia to Afghan, because here you have a 2 decades war, and then you have Cambodia that's not a 2-decade war. But then the scenario of them taking over, it's a sad story, because you have, like you said, over 2 million. I'm sorry, I forgot the number that you just said, of Afghan residents in Afghanistan's population is about 40 million. 40 million? So you have excluding the Taliban. Correct. I'm sorry, including the Taliban. Okay, including the Taliban. But you have all that citizens there. Yeah. How are you supposed to evacuate all of that 40 million citizens, especially when the Taliban take over the the country? So we do need American troops to still be there to defend the Afghans, even though I hate to have our troop there, but we also have our U.S. citizens who are still stuck there. Now, after August 31st, who will secure the U.S. citizens that's stuck in the Afghan? So they're pretty much going to be left on by themselves to to defend for themselves. Yeah. The big question is, on August 31st, who's going to defend all those Americans and those Afghanistan citizens once our troops are pulled out? Okay. I understand your point, but to have U.S. troops in Afghanistan, the troops' presence in Afghanistan, you need American public support, and like Olivia just mentioned, public support for troops in Afghanistan is not there anymore, and I guess any president, even President Trump, President Obama, decided to call off any major operations in the country way back in 2014, and President Trump also wanted to withdraw U.S. troops out of Afghanistan. So no president wants to have our troops there fighting, a war without an end. So somehow, some way, the troops have to be back home. Okay, pointing fingers or laying blame on someone for our own failure or mistake is the easiest thing to do or say. Elizabeth Baker said, we knew some governments were corrupt, but we support them anyway, we meaning the United States. Olivia, how do we avoid future mistakes when we pursue our international interests abroad? Can diplomacy alone anywhere in the world guarantee our national interests? Oh, man. I think you asked the $1 million question. I wish I had a more satisfying answer to it. I think that the U.S. is... Well, any answer is satisfying. Okay. But, I think it is incredibly challenging to look at Afghanistan. And I think that I'm so glad that you said that about the blame game. I think there's been a lot of time spent in the media trying to identify who's to blame for the challenges. And I think that what Americans and what American policymakers and people in Washington need to do is not figure out who to blame, but figure out what went wrong and how to not do that again. And so I think that there's a real need to have lessons learned, a real soul-searching moment for the U.S.
And I think, at least for me, if there's any lesson learned, it's that you don't announce when you're going to leave before you get the key people out. And so hopefully that mistake will not be repeated. And I also think that there was a huge intelligence failure here because the Biden administration said that they were shocked that the Taliban was able to so quickly seize control. I think they had estimated like 18 months to a year for also Al-Qaeda to reconstitute itself. But those estimates were based on the Taliban not being able to retake over Afghanistan so quickly. So I think, I read that this morning in the Wall Street Journal, and I was shocked. That seems like a huge intelligence failure. And so I think there's going to be a lot of work that needs to be done to better understand situations on the ground as we make these decisions. There's a lot of lessons to be learned from this, no doubt. Okay, I agree. I think intelligence failure is part of that, chaotic evacuation. Let's touch on Cambodia. We've talked about Afghanistan, for the past few days. Cambodia is a small country with little interest, if any, to the United States compared to Vietnam or Thailand. Vice President Kamala Harris is now in that part of the world, visiting Singapore and Vietnam. In Singapore, she is going to talk, according to our source, about mutual security arrangement, and in Vietnam is about health issues in general. Some say dictators like Hun Sen have taken advantage of the COVID-19 pandemic and try to show people they care for the well-being of the people while consolidating his power. So what can overseas Cambodians, especially Cambodian Americans here in the United States, do to reverse this trend? I'm sorry, I don't quite understand the question. Oh, okay. Some say dictators like Hun Sen have taken advantage of the COVID-19 pandemic and try to show people he cares about the well-being of the people while consolidating his power. It's not just in Cambodia, in many other places. What can, in the case of Cambodia and in terms of Hun Sen in power, what can overseas Cambodians, especially Cambodian Americans here in the United States, what can we do to reverse this trend? Have you worked closely with the administration or members of Congress from both sides, both parties? I have, and we're working on like a bilateral, to create a strong bilateral relationship with America and the U.S. But the question is pertaining to Hun Sen decisions in terms of gaining power. Yeah. To be honest, his decisions, consolidating his power. Yeah. So, to be honest, right now in Cambodia, he's pretty much the head honchos. He's in control of Cambodia because there's no party that is against his party. And using the pandemic, especially with the COVID vaccine, he's saying that he received a lot of donations from China. I don't really know the number of, before the pandemic, there was less folks who are affected by the COVID. But then after receiving the vaccine that was donated from China, a lot more of the Cambodians are pretty much, infected by the COVID-19. So I don't know if he's playing God in Cambodia where he's controlling the scene and the scenario in Cambodia. I don't know for sure. But to be honest, I don't really have much to say about Hun Sen because he's pretty much the one in control. Unless there's someone who can go against him in terms of running against him or having some sort of power to change the narrative in Cambodia, then maybe you will see it different. But as of right now, he is pretty much in control of pretty much everything. Olivia? Yeah, please. Oh, I just wanted to add really quickly here that I think Cambodia is going to be in the spotlight to some extent over the next year because they're going to be the chair of ASEAN.
Yeah. And I think that many in the U.S. government are worried about ASEAN chairmanship because, you have so many conflicts, especially the Burma coup, that are unlikely to be addressed by a Cambodian chairmanship. I certainly can't see Hun Sen repping other ASEAN members to try to hold Burma accountable, much less to make forward progress on their own diplomatic challenges. And I think many in the U.S. government are worried about that because there's already been a lot of backsliding in democracy and respect for human rights in Southeast Asia. One of the things that I wonder, though, with the chairmanship is whether or not this gives the Biden administration additional opportunities to increase pressure on Cambodia, because there will likely be more meetings where U.S. diplomats will be in the same room with Cambodian diplomats. And so I wonder if there are strategic ways for us to be thinking about, bringing up issues of sanctions or raising different venues for accountability that we're obligated to through the, Paris peace agreement. And so I think that that's something definitely worth thinking about. Maybe it's an opportunity on the horizon. Okay, what could have been done differently? I mean, by turn, Cambodia is going to be, the chairmanship of ASEAN. So you think we shouldn't deal with Cambodia? In your view, Olivia? I think that just due to the nature of how ASEAN works and the fact that, the U.S. has definitely increased its engagement with Southeast Asia, I think that it's highly unlikely that we could avoid any sort of engagement with Cambodian leadership. But I think we should absolutely use those opportunities to both privately and if an opportunity should arise publicly, for sure. To just press for accountability when it comes to Cambodia, especially because they're being entrusted in a leadership role. This is what is so frustrating, I think, about ASEAN in general, is that, ASEAN is just not accountable. And so I think that there are opportunities on a unilateral level that the U.S. needs to seize in order to have leverage. Because the Cambodian people are not represented when their government is chairing ASEAN, and so somebody has to represent them in those meetings, and I think it should be the U.S., an advocate for freedom. Okay. 2 bills on Capitol Hill have been passed, both houses. On the Senate side, I'm sorry, the Senate side is still there, not yet passed. On the House side, the Cambodia Democracy Act 2021 was passed in the House. And I know for a fact that a lot of Cambodian Americans here in the United States work really hard to talk to their respective members of Congress to pass the bill. Somehow America can take action, on the bad guys in Cambodia. Now, Mr. Sam Rainsy, the former president of the opposition party, Cambodia National Rescue Party, is here in the United States and telling Cambodian American communities that he is the one who encouraged or perhaps persuade the members of Congress to pass the bill. So, what do you respond to that? Is it really he alone, not the Cambodian American in the United States? I believe it's more of the Cambodian American in America who encourages Steve Chabot and Alan Tall to work on the act. I don't know when Sam Rainsy says that, but that's like claiming credit for someone else's work because there's actually a lot of Americans who went and lobbied the 2 Congress to work on those 2 acts so that it can be passed in the House. You have like CA, what's that one organization, Cambodian American, the one that Visna Ruyan was in charge, sorry. Is that the one chaired by Tu Vibol before? Yeah, that's correct. Is Cambodian Alliance? Cambodian American Alliance. I'm so sorry, I forgot the name of the organization. Okay. But they work hard on that that act as well. So, like, if Sam Rainsy go out there and say that he's the one who went and advocate
and he alone, you're stealing credit from the Cambodian American who worked so hard with the two Congress, Shabat and Alanthal, to ensure that this two bill is passed. That makes sense, because congressmen or congresswomen, senators normally listen to their constituents, not some kind of foreign politician. But somehow, yes, Sam Rangsi met with those members of Congress. But when you talk about influence you do have some influence when it comes to voting, okay, because every congressman, congresswoman, and senator count on your vote too. Olivia, in your view and analysis, how many nations in the Asia Pacific or Indo-Pacific region that are willing to abandon China and embrace the United States for a long-term relationship? Well, during her visit to the region, Vice President Harris made really clear that our Southeast Asian friends don't have to choose between working with China and working with the U.S. Now, she did so at the same time as she was strongly repudiating China on many different levels. And I think that it is true. I think that Southeast Asian nations are not going to make an either-or decision in most cases. Cambodia might be the exception to that, where it does seem like they are just running into the arms of China. But I think that at the end of the day, they recognize that there are benefits from continuing to engage with the United States. I think that the U.S. needs to do a better job of highlighting that we are a reliable partner. And I think we're going to have to work double time after Afghanistan in order to, earn the respect and the trust of people within the region. But by and large, when the U.S. invests in countries, it's there to stay, and it's there to help the local people, and it's there to help promote and protect freedom and human rights. And I think that there's always there are mistakes that are made, but there are still opportunities to safeguard and protect. And I think that that's what we should prioritize in our messaging. So it's definitely challenging, but I don't think that Southeast Asian nations are going to choose between China and the U.S. So that means that the U.S. has to do, a really good job of demonstrating that it's a reliable partner in the region. Thank you. Sue, you have a minute. Do you have anything else to say? Okay. Yeah, please do. I mean, Southeast Asia might not, choose between America and China, but the Southeast Asians do express concern, especially when it comes to the U.S., admitting the Afghanistan crisis. I don't know if you heard this phrase, the world is watching. That phrase was used during the Vietnam War. It is exactly what is happening right now during the Afghan war. The world is watching us, and they're expressing concern because based on our leader decision making to withdraw the troop was pretty much unbuckle, because you leave your citizens, not only the U.S. citizens that are stranded in Afghanistan, you also have our allies from Germany who was involved with the war, Germany, Russia. There's other countries who was helping us as an allies who were in Afghanistan. They're also stuck in there, stranded in Afghan. So how are we supposed to help them out? So the world is watching us right now as we speak. Yeah. Olivia, you have a minute, equal time. Yes. Yeah, I think my final comments are on Afghanistan. I think there are a lot of opportunities for Americans, and especially for people who have been refugees before, to step up and to say, you know what, we are going to welcome you with open arms. And there are resources out there. I just want to make this absolutely clear. If you know someone in Afghanistan who needs to get out, the State Department is coordinating an evacuation list. They've been actually very transparent about the people to contact and how to get these people to safety. So if you know somebody
absolutely contact State Department and contact your representatives to put pressure on State Department to get those people out, because time is of the essence right now. But then once that window has closed for people to get out, we need to demonstrate that we're welcoming people, whether that's organizing food drives, mobilizing our religious organizations. I'm a part of a church that I'm sure will be involved in providing, just foodstuffs, house goods, things like this. We need to be others-oriented in this moment, and so I think we have a real opportunity to stand up and to, like I said earlier, be a good neighbor to these new Afghans who are in a brand new land. Yeah. Thank you both very much for spending time with us this morning. Really appreciate that. We hope to see you again in the future. Olivia, thank you for your time, and Sue Lack, thank you for your time as well. Thank and you. I understand it's a little early for you on the West Coast. Olivia Enos, Senior Policy Analyst, Asian Studies Center, Davis Institute for National Security and Foreign Policy, the Heritage Foundation in Washington, D.C. Sue Lack, President, Cambodian American Community Council, based in California. Thank you both very much. Thank you. លោកអ្នកនាងមិនស្ដាប់នឹងទស្សនាកម្មវិធីជាទីមេត្រីយើងខ្ញុំសូមបន្តជំរាបជូននៅព័ត៌មានប្រចាំថ្ងៃជាបន្តទៅទៀតប៉ុន្តែមុននឹងជំរាបជូនព័ត៌មានប្រចាំថ្ងៃខ្ញុំបាទសូមបកប្រែដោយសង្ខេបពីព្រោះវែងពេកហើយដល់ទៅ2នាក់យើងជជែកគ្នាអំពីរឿងការជំលះជាពលរដ្ឋអាហ្វហ្គានីស្ថានចេញពីទីក្រុងកាប៊ុលហើយយើងបានដឹងបានឃើញបានឮទាំងអស់គ្នាថាតាមកញ្ចក់ទូរទស្សន៍ថាស្ថានភាពនៅទីក្រុងកាប៊ុលជ្រួលច្បល់ទោះជាមានកម្រិតធ្ងន់ធ្ងរជាងការជំលះនៅក្នុងសម័យខ្មែរក្រហមចូលកាន់កាប់ទីក្រុងភ្នំពេញឆ្នាំ1975យ៉ាងណាក៏ដោយហើយនឹងការជំលះប្រជាពលរដ្ឋចេញពីទីក្រុងព្រៃនគរសៃកងនៅឆ្នាំ1975ដែរនោះវាមានភាពខុសគ្នាខ្លះក៏ប៉ុន្តែការលំបាកការពិសោធន៍ហាក់បីដូចជាស្រដៀងគ្នាហើយអាហ្វហ្គានីជនជាតិអាហ្វហ្គានីស្ថានមានចំនួនច្រើនជាងដែលចង់ចាកចេញពីប្រទេសជាតិរបស់ខ្លួនដោយសារធ្លាប់រស់នៅជាមួយនឹងក្រុមតាលីបានដែលដឹងឮគ្រប់គ្នាថាជាក្រុមជ្រុលនិយមបិទសិទ្ធិបិទសេរីភាពស្ត្រីនារីកុមារីបាទនៅប្រទេសកម្ពុជានៅប្រទេសវៀតណាមក្តីពួកក្រុមចលនាកុម្មុយនីសគេចូលកាន់អំណាចប៉ុន្តែប្រជាពលរដ្ឋរៀងប្រទេសរៀងខ្លួននោះប្រជាពលរដ្ឋខ្មែរប្រជាពលរដ្ឋវៀតណាមមិនដែលស្គាល់រសជាតិរបបកុម្មុយនីសយ៉ាងណានោះទេនៅប្រទេសកម្ពុជាយើងខ្មែរក្រហមនៅតំបន់ខ្លះគឺមានរហូតដល់ប្រជាពលរដ្ឋយើងកោតសរសើរទៀតថាសុចរិតទៀងត្រង់ស្មោះត្រង់តែដល់ពេលបានកាន់អំណាចពេញដៃគឺវាមានបញ្ហាដូចយើងដឹងឮទាំងអស់គ្នាបង្កើតជាវាលមរណៈវាលពលកម្មប្រខិតបង្ខំមួយយ៉ាងធំទូទាំងផ្ទៃប្រទេសដូច្នេះជាការដែលខ្មែរមិនដែលមានពិសោធន៍ប៉ុន្តែបើនៅអាហ្វហ្គានីស្ថានជនជាតិអាហ្វហ្គានីស្ថានមានពិសោធន៍ជាមួយនឹងក្រុមតាលីបានដូច្នេះហើយបានជាមានការរត់ព្យាយាមចាកចេញពីប្រទេសនោះដល់ច្រើនសន្ធឹកសន្ធាប់អ្នកស្រីអូលីវីយ៉ាគាត់សម្គាល់ថាការដកកងទ័ពចេញពីប្រទេសអាហ្វហ្គានីស្ថានមិនមែនជាការដែលថាមិនចង់ធ្វើនោះទេពីព្រោះអីសាធារណជនអាមេរិកហាក់បីដូចជាចង់លែងដឹងឮលែងគ្រប់គ្រងការដាក់ទ័ពចំណាយធនធានដល់សន្ធឹកសន្ធាប់នៅក្នុងប្រទេសអាហ្វហ្គានីស្ថាននោះតទៅទៀតក្រោយពីបានបំពេញភារកិច្ចបានសម្រេចផលគឺកម្ចាត់មេភេរវករអូសាម៉ាប៊ិនឡាដិនរួចហើយនឹងបោសសម្អាតកន្លែងដែលហាត់វឹកវើដល់ក្រុមភេរវករនៅក្នុងប្រទេសអាហ្វហ្គានីស្ថាននោះអស់ហើយរយៈពេលយូរអង្វែងចាយធនធានដល់ច្រើនស្ទើរស្ទប់ក៏ប៉ុន្តែអ្នកស្រីអូលីវីយ៉ាគាត់សម្គាល់ថាការដែលរៀបចំផែនការជំលះមនុស្សចេញហាក់បីដូចជាធ្វើមិនបានត្រឹមត្រូវដូចជាមិនបានគ្រោងទុកមុនឲ្យមានពេលគ្រប់គ្រាន់គ្រោងទុកមុនហើយលោកស្រីមានបាននិយាយថាតាមការផ្សាយព័ត៌មាននៅក្នុងកាសែត The New York Times នៅថ្ងៃនេះ
គឺហាក់បីដូចជាព័ត៌មានសម្ងាត់សេចក្តីរាយការណ៍សម្ងាត់ក្រុមស៊ើបការសម្ងាត់ឲ្យមកប្រធានាធិបតី Biden ហ្នឹងហាក់បីដូចជាខុសផងពីព្រោះដូចជាប៉ាន់ស្មានកម្លាំងពួកតាលីបានហ្នឹងថាมันអាចនឹងវិលត្រឡប់មកកាន់អំណាចវិញបានលឿនដូច្នោះទេនឹងជាការមួយដែលឲ្យការខុសព័ត៌មានខុសបានជាមានការចលាចលនៅក្នុងការជំលះប្រជាពលរដ្ឋប៉ុន្តែប្រធានាធិបតី Biden បានប្រកាសតាំងពីម្សិលមិញថានឹងព្យាយាមជំលះមនុស្សឲ្យអស់អ្នកដែលត្រូវមកចាកចេញពីប្រទេសអាហ្វហ្គានីស្ថានហ្នឹងឲ្យអស់មុនថ្ងៃ30ឬក៏ត្រឹមថ្ងៃ31ខែហ្នឹងខែសីហាហើយព័ត៌មានពីម្សិលមិញឃើញថាមានប្រទេសអង់គ្លេសក៏បញ្ជូនយន្តហោះទៅជួយដឹកជញ្ជូនមនុស្សអាល្លឺម៉ង់ក៏ជួយទៅដឹកជញ្ជូនមនុស្សហើយសង្ឃឹមថានឹងមានប្រទេសមួយចំនួនទៀតនឹងទៅជួយជំលះដឹកជញ្ជូនមនុស្សចេញពីប្រលានយន្តហោះអន្តរជាតិនៅទីក្រុងកាប៊ុលអ្នកស្រីស៊ូឡាហាក់បីដូចជាចាប់អារម្មណ៍នៅត្រង់ថាការដកទ័ពចេញពីអាហ្វហ្គានីស្ថានតែម្ដងនោះគឺជាការគិតខុសព្រោះថាมันគួរដកទាំងអស់មកនោះទេពីព្រោះមានប្រជាពលរដ្ឋអាមេរិកអាហ្វហ្គានអាហ្វហ្គានអាមេរិកហើយនឹងអាមេរិកហើយនឹងជនជាតិអាហ្វហ្គានីស្ថានខ្លួនឯងហ្នឹងដែលធ្លាប់ធ្វើការងារជាមួយនឹងកងទ័ពសហរដ្ឋអាមេរិកហ្នឹងជាច្រើនដែលមិនចង់រស់នៅក្នុងក្រោមកណ្ដាប់ដៃពួកតាលីបានដូច្នេះបើសិនជាយើងដកជំលះមនុស្សមិនអស់ក្នុងរយៈកាលកំណត់ដោយដែលយើងមានហៅថាអវសានវត្តនេះថ្ងៃ31ខែសីហានេះតើយើងគិតដូចម្ដេចតើយើងទុកឲ្យអ្នកទាំងនោះរស់ឬក៏ស្លាប់នៅក្នុងកណ្ដាប់ដៃរបស់ពួកតាលីបានឬយ៉ាងណាលោកស្រីបន្ទោសលោកប្រធានាធិបតី Biden ថាជាប្រធានាធិបតីទុនខ្សោយហើយយើងប្រកាសប្រាប់គេថាយើងនឹងដកទ័ពឲ្យអស់នៅថ្ងៃនេះហើយលោកស្រីស៊ូឡាប្រៀបធៀបប្រធានាធិបតី Biden ទៅនឹងប្រធានាធិបតី Donald Trump ថាលោក Donald Trump គាត់ចង់ដកទ័ពតែគាត់អត់ប្រាប់ថ្ងៃឲ្យប្រជាមិត្តដឹងមុនទេលោក Biden គាត់ប្រាប់ឲ្យប្រជាមិត្តដឹងអ្នកណាក៏ដឹងថាសហរដ្ឋអាមេរិកនឹងដកថយហើយហាក់បីដូចជាឲ្យដំណឹងទៅម្ខាងទៀតថាពួកឯងត្រៀមចាំចូលមកកាន់អំណាចទៅព្រោះយើងសុំលាទៅហើយក៏ប៉ុន្តែរឿងនេះវាមិនមែនតែជារឿងលោក Biden ម្នាក់ឯងនោះទេប្រធានាធិបតីអូបាម៉ាក៏ចង់ដកទ័ពដែរបញ្ចប់ការប្រតិបត្តិការសឹកធំៗនៅក្នុងប្រទេសអាហ្វហ្គានីស្ថានហ្នឹងតាំងពីឆ្នាំ2014ហើយដល់លោកប្រធានាធិបតី Donald Trump ចូលកាន់អំណាចលោកប្រធានាធិបតីក៏បានទៅចរចាជាមួយពួកតាលីបានដែរហើយចង់បញ្ចប់ចម្បាំងដកទ័ពអាមេរិកចេញក៏ប៉ុន្តែក្នុងអាណត្តិរបស់លោកដកមិនទាន់ហើយប្រធានាធិបតី Biden ត្រូវតែបន្តការចរចាដកទ័ពពីព្រោះប្រជាពលរដ្ឋអាមេរិកដូចជាលែងគ្រប់គ្រងហើយសង្គ្រាមនៅអាហ្វហ្គានីស្ថានហើយមួយវិញទៀតជាការបន្តបានគេថារក្សាពាក្យពេចន៍ដែលប្រធានាធិបតីមុនបាននិយាយចរចាជាមួយតាលីបានហើយប្រធានាធិបតីក្រោយត្រូវតែធ្វើយ៉ាងម៉េចអនុវត្តតាមកិច្ចព្រមព្រៀងដែលមានពីមុនមកដូច្នេះជាការរក្សាពាក្យសម្ដីនិយាយហើយធ្វើមិនមែននិយាយចោលដូច្នេះលោក Biden អាចមានកំហុសនៅត្រង់របៀបរៀបចំការជំលះប្រជាពលរដ្ឋការដកទ័ពអីយ៉ាងណាយ៉ាងនេះក៏ប៉ុន្តែរឿងដកទ័ពគឺជារឿងដែលពលរដ្ឋអាមេរិកចង់ដកតាំងពីយូរមកហើយបាទតើតិននឹងរឿងថាតើសហរដ្ឋអាមេរិកមានពិសោធន៍នៅក្នុងប្រទេសអាហ្វហ្គានីស្ថាននេះនឹងធ្វើឲ្យសម្ព័ន្ធមិត្តរបស់ខ្លួននៅតំបន់អាស៊ីប៉ាស៊ីហ្វិកឬក៏ឥណ្ឌូប៉ាស៊ីហ្វិកនឹងមានអារម្មណ៍យ៉ាងណាតើសម្ព័ន្ធមិត្តឬក៏មិត្តសហរដ្ឋអាមេរិកហ្នឹងគួរជឿគួរទុកចិត្តសហរដ្ឋអាមេរិកទេបើទៅធ្វើចងមិត្តជាមួយគ្នាហើយរត់ចោលគ្នាតាមពិតអ្នកស្រីស៊ូឡាថាមិនមែនជារឿងថាមិនទុកចិត្តបាននោះទេក៏ប៉ុន្តែគ្រាន់តែថាពេលវេលាដែលយើងត្រូវដកទ័ពប៉ុន្តែយើងចង់និយាយថាយើងត្រូវតែរក្សាកម្លាំងខ្លះការពារពេលដែលយើងត្រូវដកថយនោះបានស្គាល់ថាដកថយបន្តិចម្ដងគេហៅ phase withdrawal មិនមែនដកកំហុកសម្រុកតែមួយពេលឲ្យអស់នោះទេដាក់ពេលកំណត់ខ្លួនឯងហើយបើធ្វើមិនបានអានឹងចូលក្នុងការនិយាយមិនពិតហើយពួកតាលីបានវាគោរពវាអត់
ពួកតាលីបានមិនព្យាយាមឆាឆៅអុកឡុកទេប៉ុន្តែបានព្រមានថាបើប្រសិនណាជាសហរដ្ឋអាមេរិកនៅលើសតែមួយថ្ងៃគឺជាការបំពានលើកិច្ចព្រមព្រៀងដូច្នេះនឹងទទួលផលវិបាកបាទអ្នកស្រី Olivia បាននិយាយថាឥឡូវនេះអនុប្រធានាធិបតី Kamala Harris កំពុងតែបំពេញទស្សនកិច្ចនៅអាស៊ីអាគ្នេយ៍នៅប្រទេសពីរប្រទេសសិង្ហបុរីនិងនៅប្រទេសវៀតណាមនៅប្រទេសវៀតណាមតាមប្រភពរបស់យើងថាលោកស្រី Kamala Harris នឹងជជែកអំពីកិច្ចការសុខុមាលភាពសុខភាពទូទៅជាពិសេសពីរឿង COVID-19 ហ្នឹងពីព្រោះប្រទេសវៀតណាមមានបស្នើសុំទិញវ៉ាក់សាំងពីសហរដ្ឋអាមេរិកហើយនៅសង្ហបុរីលោកស្រីនឹងជជែកជាមួយនឹងមេដឹកនាំប្រទេសសង្ហបុរីអំពីការរៀបចំរឿងសន្តិសុខក្នុងតំបន់ហើយសិង្ហបុរីគេចាត់សហរដ្ឋអាមេរិកចាត់ទុកថាជាដៃគូក្នុងការរៀបចំផលប្រយោជន៍ឬក៏រឿងសន្តិសុខនៅក្នុងតំបន់អាស៊ីអាគ្នេយ៍និងតំបន់សមុទ្រចិនខាងត្បូងជាដើមសួរថាតើប្រទេសទាំងនោះនឹងទុកចិត្តយ៉ាងណានោះលោកស្រី Olivia យល់ថាប្រទេសមួយតែងតែគិតអំពីផលប្រយោជន៍រៀងខ្លួនហើយបើប្រសិនណានៅតំបន់នោះមានការគម្រាមកំហែងពីចិននោះដូច្នេះសហរដ្ឋអាមេរិកអាចជួយអីបានប្រទេសទាំងនោះនឹងទទួលហើយក៏ទទូចថាសូមឲ្យរដ្ឋការណាក៏ដោយប្រធានាធិបតីណាក៏ដោយដែលកាន់កិច្ចការជាពិសេសក្នុងអាណត្តិលោក Biden នេះធ្វើយ៉ាងណាឲ្យប្រទេសមេដឹកនាំប្រទេសនៅតំបន់អាស៊ីអាគ្នេយ៍នោះមានការជឿទុកចិត្តថាសហរដ្ឋអាមេរិកអាចធ្វើជាមិត្តនឹងគ្នាបានមិនមែនជាប្រជាមិត្តទេហើយមានរឿងជាច្រើនដែលថាយើងអាចធ្វើមិត្តជាមួយគ្នាបាននោះបាទរឿងតាក់ទិននឹងប្រទេសកម្ពុជាវិញយើងអ្នកស្រីស៊ូឡាលោកក៏អ្នកស្រីមិនសូវជាមានទស្សនៈឬក៏យោបល់យ៉ាងណានោះដែរចំពោះប្រទេសកម្ពុជាពីព្រោះថាអ្នកស្រីឃើញតែលោកហ៊ុនសែនម្នាក់កាន់ការរហូតតាំងពីណាមកនោះដូច្នេះតើតែមានក្រុមណាមួយទៅធ្វើស្អីមួយដូចថាដកលោកចេញបានឃើញថាវាលោកហ៊ុនសែននឹងចាក់ចេញប៉ុន្តែបើប្រសិនណាគ្មានក្រុមណាមួយទៅធ្វើអ្វីទេនោះលោកហ៊ុនសែននឹងកាន់អំណាចតទៅទៀតចំពោះលោកស្រី Olivia វិញលោកស្រីថាចំពោះប្រទេសកម្ពុជាបើប្រសិនណាជាឆាប់នេះនឹងคล้ายទៅជាប្រធានអាស៊ានជំនួសប្រទេសប្រ៊ូណៃនោះគឺថាសហរដ្ឋអាមេរិកគួរចាប់អារម្មណ៍ជាទីបំផុតថាតើយើងអាចជជែកយ៉ាងម៉េចបានជាមួយនឹងមេដឹកនាំខ្មែរមានការជជែកគ្នាឬក៏យ៉ាងណាអ្នកស្រីយល់ថាការចរចាជជែកគ្នាវាជារឿងមួយល្អដើម្បីបញ្ជាកុំឲ្យមានបញ្ហាតានតឹងបាទយើងខ្ញុំសូមបញ្ចប់ការសង្ខេបចំពោះរឿងលោកប្រធានលោកមេគណៈបកប្រឆាំងអតីតមេប្រឆាំងលោកសំរងស៊ីដែលកំពុងធ្វើទស្សនកិច្ចនៅក្នុងប្រទេសក្នុងសហរដ្ឋអាមេរិកនេះយើងខ្ញុំបានសួរសំណួរមួយថាតើច្បាប់ដែលធ្វើចេញពីសភាខាងសភាតំណាងរាស្ត្រខាងរដ្ឋសភាហើយនឹងព្រឹទ្ធសភាហៅថាច្បាប់ស្ដីអំពីប្រជាធិបតេយ្យនៅកម្ពុជាឆ្នាំ2021នោះយើងសង្កេតឃើញថាប្រជាពលរដ្ឋខ្មែរអាមេរិកនៅច្រើនរដ្ឋដែលខំប្រឹងប្រែងតាក់ទងតំណាងរាស្ត្រតាក់ទងសមាជិកព្រឹទ្ធសភារបស់ខ្លួនរៀងៗខ្លួនដើម្បីនឹងជំរុញឲ្យមានច្បាប់នោះឡើងពីព្រោះច្បាប់នោះធ្វើតាំងពីឆ្នាំ2019 2020អនុម័តមិនបានហើយឥឡូវនឹងយកច្បាប់ដដែលនឹងមកកែខ្លះដើម្បីនឹងអនុម័តក៏ប៉ុន្តែលោកប្រធានអតីតប្រធានគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីលោកបានដើរប្រាប់ប្រជាពលរដ្ឋខ្មែរនៅតាមសហគមន៍ថាលោកជាអ្នកជំរុញសភាទាំងនោះឲ្យធ្វើច្បាប់នឹងឲ្យចេញហើយខ្ញុំសួរអ្នកស្រីស៊ូឡាថាតើខ្មែរអាមេរិកដែលខំធ្វើកិច្ចការនឹងរាប់ខែជាមួយនឹងតំណាងរាស្ត្ររបស់ខ្លួននឹងតើយ៉ាងម៉េចទៅវិញលោកស្រីថាការនិយាយរបៀបដោយលោកសំរងស៊ីហ្នឹងគឺថាបានស្គាល់ថាយើងយកឈ្មោះម្នាក់យើងអត់ឲ្យតម្លៃទៅអ្នកដែលគេខំប្រឹងធ្វើកិច្ចការ
នឹងលោកស្រីថាអញ្ចឹងថាបានស្គាល់ថា claim credit for someone else work បាទមានន័យថាអញ្ចឹងបើយើងនិយាយថាយើងរួមគ្នាប្រជាពលរដ្ឋខ្មែរអាមេរិកនាំគ្នាសរសេរធ្វើញត្តិសពបែបសពយ៉ាងទូរស័ព្ទតាក់ទងហើយខ្ញុំបានជម្រាបថាចំពោះសភាសហរដ្ឋអាមេរិកនេះសមាជិកសភាសហរដ្ឋអាមេរិកគេស្ដាប់មនុស្សនៅក្នុងមណ្ឌលរបស់គេខ្មែរអាមេរិកដែលមានសិទ្ធិបោះឆ្នោតនោះច្រើនជាងស្ដាប់អ្នកនយោបាយមកពីក្រៅប្រទេសការទៅជួបសួរសុខទុក្ខសំណេះសំណាលជាមិត្តជាភ័ក្តិធ្លាប់ស្គាល់គ្នាពីមុនជារឿងធម្មតាគេក៏ស្ដាប់ដែរហើយប៉ុន្តែអ្នកដែលគេស្ដាប់ជាងគេនោះគឺប្រជាពលរដ្ឋដែលរស់នៅក្នុងតំបន់ក្នុងមណ្ឌលរបស់គេបោះឆ្នោតឲ្យគេបាទក្នុងស្រុករបស់គេមិនមែនអ្នកមកពីក្រៅទេលោកនាយកជាទីមេត្រីយើងខ្ញុំសូមសង្ខេបសាច់រឿងដែលយើងពិភាក្សាជាមួយនឹងអ្នកស្រី Olivia ហើយនិងអ្នកស្រី Sula អំបញ្ញមិញនេះបាទហើយតទៅទៀតនេះខ្ញុំសូមជូនព័ត៌មានក្នុងប្រទេសនិងក្រៅប្រទេសជាបន្តទៅទៀតបាទលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃពុធនេះប្រកាសអនុវត្តគោលនយោបាយចាក់វ៉ាក់សាំង COVID-19 ដុសជំរុញដល់ពលរដ្ឋចាប់ពីអាយុ12ឆ្នាំឡើងទៅដោយចាប់ផ្ដើមអនុវត្តពីខែសីហាឆ្នាំ2021ដល់ពាក់កណ្ដាលឆ្នាំ2022រាជរដ្ឋាភិបាលចាត់ទុកគោលការណ៍នយោបាយចាក់វ៉ាក់សាំង COVID-19 ជាយុទ្ធសាស្ត្រគន្លឹះដ៏សំខាន់មួយគឺជាខ្សែក្រវ៉ាត់ការពារអាយុជីវិតពលរដ្ឋខ្មែរសំខាន់ជាងគេទី1ដើម្បីរស់នៅជាមួយនឹងជំងឺនេះតាមគន្លងប្រក្រតីភាពថ្មីលោកហ៊ុនសែនអះអាងថាការចាក់វ៉ាក់សាំងបានឆាប់រហ័សនិងទាន់ពេលវេលាបានជួយសង្គ្រោះអាយុជីវិតប្រជាពលរដ្ឋខ្មែរជាច្រើនតាមរយៈការកាត់បន្ថយករណីឆ្លងនិងអាចបញ្ជៀសកម្ពុជាពីគ្រោះមហន្តរាយដែលបណ្ដាលមកពីជំងឺ COVID-19 ព្រមទាំងធ្វើឲ្យសភាពការនៃការឆ្លងជំងឺនេះឲ្យស្ថិតនៅក្នុងកម្រិតមួយដែលអាចគ្រប់គ្រងបានផងដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបញ្ជាក់ថារដ្ឋាភិបាលសម្រេចដាក់ចេញនូវគោលការណ៍នយោបាយវ៉ាក់សាំងចាក់វ៉ាក់សាំង COVID-19 ដូសជំរុញនេះតាមគោលការណ៍មួយចំនួនដូចជាគោលការណ៍ស្ម័គ្រគោលការណ៍ឥតគិតថ្លៃការធ្វើអតិភិវុបនីយកម្មគឺការធ្វើឡើងឲ្យបានមុននៃការចាក់វ៉ាក់សាំងតាមក្រុមមនុស្សនិងតាមភូមិសាស្ត្រនិងគោលការណ៍មួយចំនួនទៀតការប្រកាសអនុវត្តគោលការណ៍នយោបាយចាក់វ៉ាក់សាំង COVID-19 ដូសជំរុញនេះគឺធ្វើឡើងស្របពេលដែលប្រទេសកម្ពុជាកំពុងប្រឈមនឹងរលកទី3នៃមេរោគ COVID-19 បំលែងថ្មីប្រភេទ Delta ជាប្រភេទវីរុសឆ្លងលឿនមានកម្រិតធ្ងន់ធ្ងរជាងមុនព្រមទាំងអាចកាត់បន្ថយប្រសិទ្ធភាពវ៉ាក់សាំងបានថែមទៀតក្រសួងសុខាភិបាលកម្ពុជានៅថ្ងៃទី25ខែសីហាឆ្នាំ2021នេះបានបញ្ចេញសេចក្តីប្រកាសព័ត៌មានថាខ្លួនបានរកឃើញអ្នកឆ្លងវីរុស COVID-19 បំលែងប្រភេទថ្មី Delta ចាប់ពីថ្ងៃទី31ខែមីនាឆ្នាំ2021រហូតដល់ថ្ងៃទី24ខែសីហាឆ្នាំ2021មានចំនួនជាង 1300 នាក់ហើយដែលបានកើតលើជនបរទេសកម្មកររោងចក្រនិងបុគ្គលិកធនាគារជាដើមក្រសួងឲ្យដឹងថានៅពេលនេះមានតែខេត្ត2ប៉ុណ្ណោះដែលជំងឺបំលែងថ្មីនេះនៅមិនទាន់រកឃើញនៅឡើយគឺខេត្តកែបនិងខេត្តក្រចេះទាក់ទិននឹងការចាក់វ៉ាក់សាំងប្រឆាំងវីរុស COVID-19 នេះក្រសួងសុខាភិបាលបានអះអាងកាលពីថ្ងៃទី24ខែសីហាឆ្នាំ2021ថាខ្លួនបានបង្កើនល្បឿនចាក់វ៉ាក់សាំងប្រឆាំងវីរុស COVID-19 ជូនប្រជាពលរដ្ឋដូសទី1បានចំនួនជាង 9 លាន 9 សែននាក់ហើយរីឯដូសទី2មានចំនួនជាង 8 លាន 5,000 នាក់ហើយដោយឡែកអ្នកចាក់ដូសទី3មានចំនួនជាង 5 សែន 20,000 នាក់ខណៈកុមារចាក់បាន 5,901 នាក់សំទោសចាក់បាន 59.01% ផងដែរជុំវិញការទប់ស្កាត់ការឆ្លងវីរុស COVID-19 នេះក្រសួងសុខាភិបាលបានបង្ហាញសេចក្តីរាយការណ៍អំពីអ្នកឆ្លងវីរុស COVID-19 នៅថ្ងៃទី25ខែសីហាឆ្នាំ2021នេះផងដែរថាក្រសួងបានរកឃើញអ្នកឆ្លងវីរុស COVID-19 ថ្មីចំនួន428នាក់និងអ្នកជាសះស្បើយថ្មីចំនួន572នាក់ខណៈអ្នកស្លាប់ថ្មីមានចំនួន14នាក់ក្រសួងបញ្ជាក់ថាមកទល់នឹងពេលនេះអ្នកឆ្លងវីរុស COVID-19 សរុបបានកើនឡើងដល់ជាង 90,000 នាក់ហើយនិងអ្នកដែលជាសះស្បើយសរុបមានចំនួនជាង 86,000 នាក់ដោយឡែកអ្នកស្លាប់សរុបបានកើនឡើងជាង 1,800 នាក់គិតត្រឹមថ្ងៃប្រហោះនេះលោកអ្នកនាងជាទីមេត្រីមជ្ឈដ្ឋានជាច្រើនអះអាងថារដ្ឋាភិបាលលោកហ៊ុនសែនបានចាប់លោកកឹមសុខានិងរំលាយគណៈបក្សសង្គ្រោះជាតិក្នុងឆ្នាំ2017ដោយសារខ្លាចបាត់បង់អំណាចរបស់លោកព្រោះគណៈបក្សសង្គ្រោះជាតិអាចឈ្នះក្នុងការបោះឆ្នោតជាតិខែកក្កដាឆ្នាំ2018ដូច្នេះការរំលាយគណៈបក្សសង្គ្រោះជាតិ
គឺជាមធ្យោបាយតែមួយគត់ដើម្បីបន្តអំណាចរបស់លោកហ៊ុនសែនតែប៉ុណ្ណោះប៉ុន្តែលោកកឹមសុខានិងគណៈបក្សសង្គ្រោះជាតិមិនគ្រាន់តែរងគ្រោះឲ្យទង្វើរបស់លោកហ៊ុនសែនប៉ុណ្ណោះទេប៉ុន្តែក៏រងគ្រោះផងដែរដោយសកម្មភាពនានារបស់សហការីនិងថ្នាក់ដឹកនាំរបស់លោកដទៃទៀតដែរលោកតាំងសារដាសូមជូនបទវិភាគអំពីរឿងនេះដូចតទៅកម្លាំងនយោបាយចឹងដែរតុល្យភាពនៃកម្លាំងនយោបាយផ្លាស់ប្ដូរឲ្យខុសពីមុនឆ្ងាយណាស់បងប្អូនមិនអាចប្រៀបធៀបបានទេបច្ចុប្បន្ននេះភាគីរបស់លោកសំរងស៊ីកំពុងរងការចោទថាបាននៅពីក្រោយនៃការបង្កើតគណៈបកនយោបាយថ្មីមួយស្របពេលដែលលោកសំរងស៊ីតែងប្រកាសថាលោកជាប្រធានស្ដីទីនៃគណៈបកសង្គ្រោះជាតិហើយក្រុមរបស់លោកក៏កំពុងដឹកនាំគណៈបកភ្លើងទៀនថែមទៀតពីមុនធ្វើអត់បានតែឥឡូវនឹងធ្វើបានហើយបងប្អូនគណៈបកភ្លើងទៀនរបស់លោកសំរងស៊ីនិងគណៈបកសិទ្ធិមនុស្សរបស់លោកកឹមសុខាបានសម្រេចរួមគ្នាបង្កើតគណៈបកតែមួយដែលមានឈ្មោះថាគណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី17ខែកក្កដាឆ្នាំ2012ក្នុងទីក្រុងម៉ានីលប្រទេសហ្វីលីពីនការរួមគ្នានេះត្រូវបានគេអះអាងថាគឺជាការបំពេញបំណងប្រាថ្នារបស់ពលរដ្ឋខ្មែរការអះអាងបែបនេះបានបង្ហាញនូវភាពត្រឹមត្រូវតាមរយៈការកើនឡើងប្រជាប្រិយភាពរបស់ក្រុមប្រឆាំងជាពិសេសលទ្ធផលបោះឆ្នោតសភាក្នុងឆ្នាំ2013និងការបោះឆ្នោតឃុំសង្កាត់ក្នុងឆ្នាំ2017ការរួបរวมនៃគណៈបកនយោបាយទាំងពីរនេះអាចជាចំណុចនៃការវាស់ស្ទង់អំពីឯកភាពជាតិរវាងខ្មែរនិងខ្មែរហើយដែលមេដឹកនាំនយោបាយទាំងបកកណ្ដាលអំណាចនិងបកប្រឆាំងទទួលស្គាល់ចំណុចនេះជាក់ស្ដែងណាស់លោកហ៊ុនសែនចាប់លោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិនិងរំលាយគណៈបកនេះចោលនៅចុងឆ្នាំ2017គឺដើម្បីលុបបំបាត់ចលនារួបរวมបែបនេះរីឯមេដឹកនាំគណៈបកប្រឆាំងផ្សេងៗតែងប្រកាសខ្លួនជាអ្នកសង្គ្រោះជាតិនិយមនិងធ្វើអ្វីៗដើម្បីគណៈបកនេះក៏ព្រោះតែយល់ថាពលរដ្ឋគ្រប់គ្រងដល់ការរួបរวมបែបនេះផុសតាងទាំងនេះក៏អាចបញ្ជាក់យ៉ាងច្បាស់ផងដែរថាការបែកបាក់គឺផ្ទុយពីឆន្ទៈរបស់ពលរដ្ឋខ្មែរនិងជាតិហើយគណៈបកនឹងចុះទុនខ្សោយព្រោះវាជាការបាត់បង់ការគ្រប់គ្រងពីពលរដ្ឋតែម្ដងប៉ុន្តែការបែកបាក់ផ្ទៃក្នុងរបស់គណៈបកសង្គ្រោះជាតិអាចជាដំណឹងល្អសម្រាប់លោកហ៊ុនសែនទៅវិញដោយសារលោកតែងពុះពៀគ្រប់បែបយ៉ាងដើម្បីឲ្យគណៈបកប្រឆាំងមានកម្លាំងគ្រប់គ្រងដ៏ធំមួយនេះបែកជាជំរាកក្នុងរយៈពេលចុងក្រោយនេះមានអតីតថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិបានចាកចេញពីលោកកឹមសុខានិងគណៈបកសង្គ្រោះជាតិដើម្បីទៅសុំសិទ្ធិធ្វើនយោបាយពីលោកហ៊ុនសែននិងបានបើកគណៈបកនយោបាយថ្មីៗជាបន្តបន្ទាប់ថែមទៀតអ្នកទាំងនោះសុទ្ធតែបានប្រកាសជាចំហនិងតែងតាំងខ្លួនជាមេដឹកនាំបកថ្មីរបស់ពួកគេរៀងៗខ្លួនថែមទៀតផងដោយឡែកគណៈបកបេះដូងជាតិដែលជាគណៈបកថ្មីមួយក្នុងចំណោមគណៈបកទាំងនោះពុំទាន់បានប្រកាសជាសាធារណៈអំពីការពាក់ព័ន្ធនឹងអតីតថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិណាមួយនៅឡើយទេតែទោះជាយ៉ាងនេះក្តីប្រភពដ៏គួរឲ្យជឿទុកចិត្តនិងមន្ត្រីថ្នាក់មូលដ្ឋានរបស់គណៈបកសង្គ្រោះជាតិជាច្រើនរិះគន់ជាសាធារណៈថាក្រុមលោកសំរងស៊ីដែលដឹកនាំដោយលោកអេងឆាអៀងជាអ្នកនៅពីក្រោយនៃការបង្កើតគណៈបកបេះដូងជាតិនេះតើការចោទប្រកាន់បែបនេះអាចជាការពិតនិងមានមូលដ្ឋានច្បាស់លាស់ដែរឬទេកាលពីថ្ងៃទី13ខែសីហាកន្លងទៅនេះភាគីលោកសំរងស៊ីនៅក្រៅប្រទេសបានចេញលិខិតបដិសេធក្នុងនាមគណៈបកសង្គ្រោះជាតិថាមិនជាប់ពាក់ព័ន្ធជាមួយនឹងគណៈបកថ្មីខ្លះដែលចាប់ផ្ដើមនិងគ្រោងធ្វើសកម្មភាពនយោបាយប៉ុន្តែលោកកឹមសុខអ្នកវិភាគនយោបាយសង្គមនិងជាអនុប្រធានក្រុមប្រឹក្សាភិបាលនៃចលនានិស្សិតដើម្បីលទ្ធិប្រជាធិបតេយ្យបានលើកឡើងក្នុងកម្មវិធី Idea Talk របស់សារព័ត៌មាន The Cambodia Daily កាលពីថ្ងៃទី16ខែសីហាថាលិខិតបដិសេធនោះគឺស្មើនឹងការសារភាពព្រោះពួកគេមិនហ៊ាននិយាយចំនិងច្បាស់លាស់ថាពួកគេមិនជាប់ពាក់ព័ន្ធនឹងគណៈបកបេះដូងជាតិដោយដែលមានការចោទប្រកាន់ខ្លះនោះទេដោយការកត់សម្គាល់របស់អ្នករិះគន់មួយចំនួនដែរលោកកឹមសុខក៏បានលើកឡើងដែរថាចំណុចមួយទៀតនោះគឺក្រុមរបស់លោកសំរងស៊ីតែងចោទអ្នកដែលទៅសុំសិទ្ធិធ្វើនយោបាយនិងបង្កើតគណៈបកថ្មីថាជាអ្នកក្បត់គណៈបកសង្គ្រោះជាតិប៉ុន្តែក្រុមរបស់លោកមិនបានចោទក្រុមអ្នកដែលកំពុងបង្កើតគណៈបកបេះដូងជាតិដូច្នោះទេដូច្នេះចំណុចនេះអាចបង្ហាញថាភាគីលោកសំរងស៊ីទំនងអាចជាប់ពាក់ព័ន្ធនឹងគណៈបកថ្មីនេះក្រៅពីនេះភាគីលោកសំរងស៊ីក៏បានបង្ហាញនៅចំណុចមួយចំនួនទៀតដែលអាចធ្វើឲ្យគេមានការសន្និដ្ឋានអំពីការពាក់ព័ន្ធក្រុមរបស់លោកក្នុងការបង្កើតគណៈបកថ្មីមួយនេះអ្នកស្រីមូសុខហួរធ្លាប់ត្រូវបានគេចោទសួរអំពីការពាក់ព័ន្ធរបស់អ្នកស្រីជាមួយនឹងគណៈបកថ្មីនេះតែអ្នកស្រីមិនបានសារភាពហើយក៏មិនបដិសេធដោយគ្រាន់តែឆ្លើយថាអ្នកស្រីគាំទ្រសិទ្ធិសេរីភាពបុគ្គលទាំងឡាយណាដែលចង់ធ្វើនយោបាយ
ចំណុចនេះហាក់ផ្ទុយទៅនឹងចំហរបស់អ្នកស្រីនិងក្រុមរបស់អ្នកស្រីដែលធ្លាប់ថ្កោលទោសអ្នកសុំសិទ្ធិធ្វើនយោបាយនិងបង្កើតគណៈបកថ្មីមុនជាមួយគ្នានេះលោកអេងឆៃអៀងបានធ្វើដំណើរជួបជុំជាមួយនឹងក្រុមអ្នកគាំទ្រតាមក្រុងនិងរដ្ឋនានាក្នុងសហរដ្ឋអាមេរិកក្រោយការជួបប្រជុំនោះមកមន្ត្រីឬសមាជិកនៃក្រុមខ្លះបានប្រកាសលាលែងពីរចនាសម្ព័ន្ធរបស់លោកដោយលើកហេតុផលថាពួកគេមិនអាចគាំទ្រគណៈបកផ្សេងក្រៅពីគណៈបកបេះដូងជាតិនោះឡើយដូច្នេះសកម្មភាពរបស់លោកអេងឆៃអៀងទំនងចង់បំវែទស្សនៈរបស់អ្នកគាំទ្រគណៈបកសង្គ្រោះជាតិឲ្យមកគាំទ្រគណៈបកផ្សេងមួយដែលមិនមែនជាគណៈបកសង្គ្រោះជាតិវិញទន្ទឹមទៅនឹងអ្វីដែលកំពុងកើតឡើងនេះ page នៃ Facebook មួយឈ្មោះ South Chanded Canada ក៏បានដាក់និមិត្តសញ្ញាគណៈបកបេះដូងជាតិជា profile របស់ខ្លួនដែរប្រសិនបើនោះពិតជា Facebook page របស់លោក South Chanded ដែលជាអតីតសមាជិកប្រសិទ្ធភាពពីខាងគណៈបកសំរងស៊ីនិងជាមន្ត្រីជំនិតរបស់លោកសំរងស៊ីមែនដូច្នេះវាមានន័យថាមន្ត្រីជាន់ខ្ពស់និងមន្ត្រីជំនិតរបស់លោកសំរងស៊ីកំពុងចូលរួមគាំទ្រការបង្កើតគណៈបកបេះដូងជាតិតែម្ដងប៉ុន្តែបើ Facebook page នោះមិនមែនជារបស់លោក South Chanded ដែលកំពុងសុំសិទ្ធិធ្វើនយោបាយរស់នៅក្នុងប្រទេសកាណាដានោះទេម្លេះគាត់បានបដិសេធជាសាធារណៈទៅហើយស្រដៀងគ្នានេះដែរមន្ត្រីជាន់ខ្ពស់និងជំនិតរបស់លោកសំរងស៊ីក្នុងស្រុកដទៃទៀតដែលបានបង្ហាញរូបភាពនៃសកម្មភាពគៀងគរអ្នកគាំទ្រតាមរយៈការជួបជុំជាមួយនឹងសកម្មជនតាមមូលដ្ឋាននានានិងបានព្យាយាមដាក់ពាក្យសុំសិទ្ធិធ្វើនយោបាយឡើងវិញជាបន្តបន្ទាប់នៅមុនពេលនិងក្រោយពេលគណៈបកបេះដូងជាតិបានដាក់ពាក្យសុំបង្កើតគណៈបកនយោបាយនៅក្រសួងមហាផ្ទៃមន្ត្រីទាំងអស់នោះរួមមានលោកថៃស៊ីថាលោកគឹមញុលអតីតសមាជិកប្រសិទ្ធភាពពីខាងគណៈបកសំរងស៊ីលោកជួងជងីមេធាវីរបស់លោកសំរងស៊ីនិងមន្ត្រីមួយចំនួនទៀតបើទោះបីជាមានអំណះអំណាងដើម្បីបញ្ជាក់ថាលោកសំរងស៊ីនិងក្រុមរបស់លោកនៅពីក្រោយនៃការបង្កើតគណៈបកបេះដូងជាតិក្តីក៏គេនៅតែអាចចោទជាសំណួរថាបើលោកសំរងស៊ីចង់ធ្វើដូច្នោះមែនចុះហេតុអ្វីក៏លោកមិនព្រមប្រកាសយកគណៈបកភ្លើងទៀនរបស់លោកតែម្ដងទៅចម្លើយសម្រាប់សំណួរនេះគឺលោកសំរងស៊ីមិនអាចធ្វើដូច្នោះបានទេការដែលលោកមិនអាចធ្វើដូច្នោះបានគឺផ្អែកទៅលើហេតុផលពីរយ៉ាងទី1បើលោកសំរងស៊ីហ៊ានប្រកាសគាំទ្រគណៈបកភ្លើងទៀននោះវាជាការបង្ហាញដល់សាធារណជនខ្មែរថាលោកបានបោះបង់គណៈបកសង្គ្រោះជាតិហើយអ្វីដែលលោកតែងអះអាងថាលោកធ្វើអ្វីដើម្បីគណៈបកសង្គ្រោះជាតិឬពាក្យកម្មសខានឹងសំរងស៊ីជាមនុស្សតែមួយនោះគឺជារឿងភូតកុហកទី2បើលោកសំរងស៊ីហ៊ានប្រកាសគាំទ្រគណៈបកភ្លើងទៀននោះមានន័យថាលោកដាក់គណៈបកនេះនៅក្នុងភ្នក់ភ្លើងក្រោមច្បាប់គណៈបកនយោបាយដ៏អាក្រក់របស់លោកហ៊ុនសែននាពេលបច្ចុប្បន្ននេះតើគណៈបកភ្លើងទៀននិងគណៈបកបេះដូងជាតិអាចប្រកាសចងជាសម្ព័ន្ធក្នុងពេលអនាគតដែរឬទេដើម្បីរក្សាគណៈបកភ្លើងទៀនលោកសំរងស៊ីត្រូវតែរក្សាគម្លាតខ្លួនលោកឲ្យនៅដាច់ពីគណៈបកនេះម្យ៉ាងទៀតដើម្បីរក្សាទឹកចិត្តអ្នកគាំទ្រលោកសំរងស៊ីត្រូវតែធ្វើយ៉ាងណាឲ្យគេមើលឃើញថាលោកធ្វើអ្វីដើម្បីគណៈបកសង្គ្រោះជាតិឬលោកកឹមសុខាប៉ុន្តែបើគេពិនិត្យមើលសកម្មភាពរបស់លោកតើជាសកម្មភាពដើម្បីពង្រឹងគណៈបកសង្គ្រោះជាតិដែរឬទេក្រោយការចាប់ខ្លួនលោកកឹមសុខាដែលជាប្រធានគណៈបកសង្គ្រោះជាតិក្នុងខែកញ្ញាឆ្នាំ2017លោកសំរងស៊ីបានហៅថ្នាក់ដឹកនាំនិងមន្ត្រីគណៈបកសង្គ្រោះជាតិសំខាន់ដែលស្និទ្ធនឹងលោកឲ្យបោះបង់ការតតាំងជាមួយនឹងលោកហ៊ុនសែនដោយការចាក់ចេញពីកម្ពុជាបន្ទាប់មកលោកសំរងស៊ីនិងក្រុមរបស់លោកបានបង្កើតចលនាសង្គ្រោះជាតិដោយបោះបង់គណៈបកសង្គ្រោះជាតិចោលហើយក៏ងាកទៅធ្វើសន្និសីទនៅទីក្រុង Atlanta នៃរដ្ឋ Georgia សហរដ្ឋអាមេរិកនៅខែធ្នូឆ្នាំ2018ដើម្បីតែងតាំងខ្លួនលោកជាប្រធានស្ដីទីនៃគណៈបកសង្គ្រោះជាតិសំណួរសួរថាតើសកម្មភាពទាំងអស់នោះដើម្បីពង្រឹងឬដើម្បីបំបីគណៈបកសង្គ្រោះជាតិដោយសកម្មភាពទាំងអស់នេះជាសកម្មភាពឯកតោភាគីរបស់ក្រុមលោកសំរងស៊ីក្រុមអ្នកគាំទ្រគណៈបកសង្គ្រោះជាតិនៅក្រៅប្រទេសរួមទាំងចលនាយុវជននៅកូរ៉េខាងត្បូងផងបានបែកបាក់គ្នាជាបន្តបន្ទាប់ដូច្នេះគេមិនបាច់ឆ្លើយទៅនឹងសំណួរខាងលើក៏បានដែរព្រោះលទ្ធផលជាក់ស្ដែងក្នុងពេលបច្ចុប្បន្ននេះគឺជាចម្លើយនៃសំណួរនោះទៅហើយអ្នកខ្លំមើលជាច្រើននិយាយថាអ្វីដែលលោកសំរងស៊ីកំពុងធ្វើនាពេលបច្ចុប្បន្ននេះគឺមិនមែនដើម្បីពង្រឹងគណៈបកសង្គ្រោះជាតិឬគណៈបកភ្លើងទៀននោះទេប៉ុន្តែលោកកំពុងពង្រឹងក្រុមរបស់លោកនៅក្នុងគណៈបកថ្មីមួយគឺគណៈបកបេះដូងជាតិតើផុសតាំងនៃសកម្មភាពទាំងអស់នេះអាចបញ្ជាក់បានថាលោកសំរងស៊ីកំពុងលួចចាកចេញពីគណៈបកសង្គ្រោះជាតិដែរឬទេទោះជាយ៉ាងណាក៏ដោយចម្លើយសម្រាប់សំណួរដ៏រសើបមួយនេះទុកឲ្យពេលវេលានិងមហាជនជាអ្នកសម្រេចទៅចុះ ខ្ញុំតាំងសារ៉ាដា The Cambodia Daily Washington មន្ត្រីព័ត៌មាននៃរដ្ឋបាលខេត្តប្រស័យអនុឲ្យដឹងថាយ៉ាងហោចមានបរិសុទ្ធម្នាក់ស្លាប់និងទ្រព្យសម្បត្តិរបស់ពលរដ្ឋមួយចំនួនបានខូចខាតបណ្ដាលមកពី
ចំនួនទឹកភ្លៀងជន់លិចក្រុងប្រសេនុកាលពីល្ងាចថ្ងៃទី24ខែសីហាឆ្នាំ2021ខណៈទឹកភ្លៀងបានបន្តធ្លាក់មកឥតឈប់ឈរដល់មកល្ងាចថ្ងៃពុធទី25ខែសីហានេះចំនួនទឹកភ្លៀងបណ្ដាលមកពីឥទ្ធិពលពីជ្រលងសម្ពាធទាបហៅកាត់ថា ITCZ កាលពីថ្ងៃទី24ខែសីហាបណ្ដាលឲ្យលំនៅឋានរបស់ប្រជាពលរដ្ឋភាគច្រើននៅរស់នៅក្រុងប្រសេនុត្រូវលិចទឹកជាច្រើនម៉ោងនិងនាំឲ្យខូចខាតសម្បត្តិទ្រព្យយ៉ាងធ្ងន់ធ្ងរហើយអាជ្ញាធរនៃរដ្ឋបាលខេត្តនេះមិនមានលទ្ធភាពជួយពលរដ្ឋរងគ្រោះទេគ្រោះទឹកជំនន់ដោយសារទឹកភ្លៀងនេះក៏បានជន់លិចផ្លូវធ្វើដំណើរមិនអាចឲ្យយានជំនិះគ្រប់ប្រភេទធ្វើចរាចរណ៍បានឡើយដោយឡែកអូប្រឡាយទឹកលូសម្រាប់រំដោះទឹកចេញពីក្រុងទេសចរមួយនេះត្រូវកកស្ទះព្រោះបឹងធម្មជាតិឬអាងសម្រាប់ស្តុកទឹកឬរំដោះទឹកភ្លៀងចេញពីក្រុងប្រសេនុបានក្លាយជាកម្មសិទ្ធិឯកជននិងចាក់ដីលុបអស់គ្មានសល់ទោះជាយ៉ាងណាក្តីក្រុមអ្នកជំនាញបាននិយាយថាការស្ថាបនាផ្លូវនិងប្រព័ន្ធលូអូប្រឡាយព្រមទាំងរបស់ក្រុមការងារស្ថាបនាផ្លូវថ្នាក់ជាតិទាំង34ខ្សែនៅទីក្រុងប្រសេនុកន្លងមកមិនបានសិក្សាលម្អិតតាមលក្ខណៈបច្ចេកទេសនោះទេមិនត្រឹមតែប៉ុណ្ណោះក៏មិនមានអាងសម្រាប់ស្តុកទឹកឬរំដោះទឹកឲ្យបានធំទូលំទូលាយផងដែរក្រសួងធនធានទឹកនិងអូតូនិយមបានចេញសេចក្តីជូនដំណឹងអំពីស្ថានភាពធាតុអាកាសចាប់ពីថ្ងៃទី25ដល់ថ្ងៃទី31ខែសីហាឆ្នាំ2021ឲ្យដឹងថាកម្ពុជានឹងទទួលឥទ្ធិពលពីជ្រលងសម្ពាធទាបឥណ្ឌាក្នុងកម្រិតខ្លាំងនិងអាចកើតមាននៅជ្រលងសម្ពាធទាប ITCZ ជាសារជាថ្មីទៀតតាមស្ថានភាពនេះនឹងបណ្ដាលឲ្យបណ្ដាខេត្តនៅតំបន់ទំនាបកណ្ដាលបណ្ដាខេត្តជាប់ជួរភ្នំដងរែកនិងខេត្តជាប់មាត់សមុទ្រជាដើមនឹងមានភ្លៀងធ្លាក់រាយប៉ាយនៅក្នុងកម្រិតពីមធ្យមទៅខ្លាំងនិងមានលេឡំទៅដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់ឬខ្យល់កបុតត្បូងបោកបក់ខ្លាំងក្រសួងធនធានទឹកបានអំពាវនាវដល់ប្រជាពលរដ្ឋត្រូវចូលរួមប្រុងប្រយ័ត្នអំពីស្ថានភាពនៃបាតុភូតភ្លៀងផ្គររន្ទះខ្យល់កន្ត្រាក់និងរលកសមុទ្រធំៗដែលអាចបង្កឲ្យមានគ្រោះថ្នាក់ដល់អាយុជីវិតមនុស្សតកតងនឹងករណីនេះលោកគួចចម្រើនអភិបាលខេត្តប្រសេនុនៅថ្ងៃទី25ខែសីហានេះក៏បានដឹកនាំមន្ត្រីជំនាញចុះពិនិត្យនិងបញ្ជូនគ្រឿងចាក់ទៅកាយឬស្ដារនិងកាយសម្រាមដែលកកស្ទះនៅតាមផ្លូវតាមអូនិងប្រឡាយសំខាន់ៗក្នុងក្រុងប្រសេនុឲ្យមានចំនួនទឹកភ្លៀងក្រោយមានចំនួនទឹកភ្លៀងកាលពីម្សិលមិញដើម្បីរំដោះចំនួនទឹកភ្លៀងស្នងការនគរបាលខេត្តប្រសេនុលោកជួននរិនបញ្ជាក់ថាចំនួនទឹកភ្លៀងលិចក្រុងប្រសេនុកាលពីម្សិលមិញគឺបណ្ដាលឲ្យមនុស្សម្នាក់ស្លាប់និងបរិសុទ្ធម្នាក់ទៀតបានជួយសង្គ្រោះទាន់ពេលលោកបន្តថាជនរងគ្រោះករណីទី1បានកើតឡើងលើបរិសុទ្ធម្នាក់ទៀតអាយុប្រមាណ50ឆ្នាំដែលបាំងឆ័ត្រដើរកាត់ផ្លូវពេលកំពុងមានចំនួនទឹកភ្លៀងខ្លាំងក្នុងតំបន់ O5 សង្កាត់លេខ4ក៏ត្រូវបានទឹកហូរគួចធ្លាក់ចូលក្នុងប្រឡាយបាត់ខ្លួនចំណែកករណីទី2បានកើតឡើងទៅលើបរិសុទ្ធម្នាក់ដែលជិះម៉ូតូកាត់ទឹកហើយត្រូវទឹកគួចធ្លាក់ចូលក្នុងប្រឡាយទាំងម៉ូតូទាំងមនុស្សនៅសង្កាត់លេខ1ប៉ុន្តែត្រូវជួយសង្គ្រោះទាន់ពេលទោះជាយ៉ាងនេះក្តីសមត្ថកិច្ចនៅមិនទាន់ស្គាល់អត្តសញ្ញាណសាកសពរបស់បរិសុទ្ធរងគ្រោះខាងលើទី1ព្រោះមិនមានឯកសារនៅជាប់នឹងខ្លួនឡើយសមត្ថកិច្ចបានសង្ស័យថាបរិសុទ្ធរូបនេះទំនងជាជនជាតិចិនសាធារណជនរិះគន់រដ្ឋាភិបាលនិងតុលាការនៅខេត្តបាត់ដំបងចំពោះការចាប់ឃុំខ្លួននិងចោទប្រកាន់យុវជនម្នាក់ពីបទញុះញង់ដោយគ្រាន់តែត្អូញត្អែអំពីបញ្ហាមានដែលកសិករបេះហើយបែរជារដ្ឋាភិបាលមិនទិញពីពួកគាត់ការរិះគន់នេះធ្វើឡើងបន្ទាប់ពីស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងបានឃាត់និងបញ្ជូនខ្លួនយុវជនម្នាក់ទៅសាលាដំបងខេត្តបាត់ដំបងហើយបច្ចុប្បន្នយុវជនរូបនេះត្រូវបានតុលាការឃុំខ្លួននៅពន្ធនាគារដោយចោទប្រកាន់ពីបទញុះញង់បើតាម Facebook ឈ្មោះ Storytellers បានសរសេរដោយភ្ជាប់ជាមួយរូបថតយុវជននិងកសិករម្នាក់ទៀតថានិយាយការពិតសោះត្រូវគេចោទថាបំពុលសង្គមទៅវិញក្រៅពី Facebook ឈ្មោះ Storytellers ក៏មាន Facebook ឈ្មោះ Monotape សរសេរដែរថាម្ចាស់ចំការមានត្អូញត្អែអំពីបញ្ហាគ្មានទីផ្សារសម្រាប់ផ្លែមៀនដែលខ្លួនបានទទួលផលគេបែរជាចោទគាត់ថាបំពុលសង្គមហើយដឹកដៃគាត់ចូលប៉ុស្តិ៍ប៉ូលីសឲ្យចុះកិច្ចសន្យានិងសុំទោសជាសាធារណៈមួយវិញទៀតកសិកររងគ្រោះគ្មានទីផ្សារខាតបង់ខ្សែធនហើយត្រូវមករងគ្រោះដោយថាអាជ្ញាធរចោទដោយសារអាជ្ញាធរចោទថាញុះញង់បំពុលសង្គមថែមទៀតបើតាម Facebook យុវជនដែលត្រូវបានសមត្ថកិច្ចចាប់និងត្រូវតុលាការឃុំខ្លួននោះបានបង្ហោះវីដេអូឃ្លីបកាលពីថ្ងៃទី21ខែសីហាឆ្នាំ2021
លើ account ឈ្មោះ account NT អាគូ NT ថាកាលពីមុនដំបូងលោកហ៊ុនសែនបានជួយទិញមានដោយឲ្យខាងស្រុកឃុំចុះមកជួយកត់ថាមានចំនួនប្រមាណតោនដោយឲ្យប្រជាជនកាច់នឹងដាក់ថង់ប៉ុន្តែនៅពេលដាក់ថង់ហើយគេមិនយកដោយឲ្យដាក់ឡើងវិញអញ្ចឹងជ្រុលបើមិនទិញហើយកុំឲ្យគាត់កាច់អស់លុយថ្លៃកម្មករគ្រាន់តែថ្លៃកម្មករថ្លៃជួលឡានដឹកទៅវិញទៅមកអស់លុយហើយថ្លៃកម្មករកាច់1គីឡូ500រៀលទៀតហើយទិញកេះផងជួលឡានផងហើយអត់ទិញរបស់គាត់ផងនឹងទុកចោលដដែលយុវជនរូបនេះក៏បានលើកឡើងទៀតថាគ្រាន់តែជួលកម្មករកាច់អស់លុយច្រើនហើយខាតលុយថ្នាំហើយអត់យកមានយើងដែលកាច់ហើយទៀតចុះវាមិនទុកឲ្យស្អុយទៅមិនបាច់ទិញអីអញ្ចឹងមិនបាច់លក់ទេច្រកទុកចាក់ចោលទៅមើលឲ្យហើយទៅបងប្អូនឥឡូវរកលុយឲ្យថ្លៃកម្មករមិនបានផងក្រោយបង្ហោះសារនេះស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងបានហៅកសិករចំនួន2នាក់ទៅបំភ្លឺឲ្យពួកគាត់សុំទោសរដ្ឋាភិបាលនិងមន្ត្រីធំបាននឹងកំពុងប្រមូលទិញផ្លែមៀននិងផ្លែតង្កែនប្រជាពលរដ្ឋប្រជាកសិករដោយគ្មានទីផ្សារសម្រាប់លក់ក្រោយពីថៃមិនទទួលទិញផ្លែមៀននិងតង្កែនពីកសិករទោះជាយ៉ាងណាក៏ដោយបញ្ហាកសិករដាំដំណាំហើយគ្មានទីផ្សារសម្រាប់លក់ផលិតផលរបស់ខ្លួនមិនមែនទើបតែនឹងកើតឡើងថ្មីនេះឡើយបញ្ហានេះបានកើតឡើងយូរឆ្នាំហើយដោយមានពេលខ្លះរហូតដល់កសិករចាក់ស្រូវបន្លែផ្លែឈើរបស់ខ្លួនចោលដោយសារគ្មានទីផ្សារប៉ុន្តែរដ្ឋាភិបាលកម្ពុជាគ្មានដំណោះស្រាយសម្រាប់កសិករឡើយលោកនាងជាទីមេត្រីតទៅទៀតនេះសូមជូនព័ត៌មានអន្តរជាតិប្រធានាធិបតីហ្វីលីពីនលោករ៉ូឌ្រីហ្គោឌូធឺតេទើបតែបានយល់ព្រមឈរឈ្មោះជាបេក្ខជនអនុប្រធានាធិបតីសម្រាប់គណៈបកកណ្ដាលអំណាចរបស់លោកនៅក្នុងការបោះឆ្នោតនាឆ្នាំ2022ខាងមុខទីភ្នាក់ងារព័ត៌មាន Reuters កាលពីថ្ងៃអង្គារទី24សីហាបានចុះផ្សាយថាគណៈបក PDP ឡាបានបានប្រកាសអំពីដំណឹងនេះគឺនៅមុនសមាជជាតិរបស់បកនេះដែលត្រូវធ្វើឡើងនៅថ្ងៃទី8ខែកញ្ញាឆ្នាំ2021ជាពេលដែលគេរំពឹងថាបកកណ្ដាលអំណាចនេះនឹងប្រកាសពីការគាំទ្រឲ្យលោក Christopher Bongo ចូលឈ្មោះជាបេក្ខជនប្រធានាធិបតីសម្រាប់ការបោះឆ្នោតឆ្នាំ2022ហើយពេលនេះក៏ជាការប្រកាសបេក្ខភាពអនុប្រធានាធិបតីសម្រាប់លោក Duterte ផងដែរលោក Bongo គឺជាអតីតជំនួយការពិសេសរបស់លោក Duterte ហើយបច្ចុប្បន្នបរិះនេះគឺជាសមាជិកព្រឹទ្ធសភាហ្វីលីពីនផងដែរបើតាមរដ្ឋធម្មនុញ្ញប្រទេសហ្វីលីពីនគឺប្រធានាធិបតីត្រូវបានកំណត់ឲ្យកាន់អំណាចបានត្រឹម1អាណត្តិប៉ុណ្ណោះប៉ុន្តែមួយអាណត្តិគឺមានរយៈពេល6ឆ្នាំអាណត្តិរបស់លោក Duterte នឹងត្រូវផុតនៅខែមិថុនាឆ្នាំ2022នេះហើយទោះជាយ៉ាងណាក្តីការត្រៀមចូលឈ្មោះជាអនុប្រធានាធិបតីរបស់លោក Duterte នៅក្នុងការបោះឆ្នោតឆ្នាំក្រោយនេះត្រូវបានក្រុមអ្នកតាមដានស្ថានភាពនយោបាយនៅប្រទេសហ្វីលីពីនយល់ឃើញថាជាមធ្យោបាយមួយដើម្បីឲ្យលោក Duterte អាចទៅបន្តកាន់អំណាចពីក្រោយខ្នងប្រធានាធិបតីជាប់ឆ្នោតកាលពីពេលថ្មីនេះការស្ទង់មតិមួយបានបង្ហាញថាលោក Duterte គឺជាប្រធានាធិបតីនៅតែមានប្រជាប្រិយភាពសម្រាប់ប្រជាជនហ្វីលីពីនប៉ុន្តែអ្នកសង្កេតការមើលឃើញថាបរិះខ្លាំងរូបនេះដែលព្យាយាមក្រាញអំណាចគឺពុំមានអ្វីចម្លែកនោះទេព្រោះបរិះនេះធ្លាប់បានប្រឆាំងនឹងក្រុមរដ្ឋអាជ្ញានៅតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC ជាច្រើនដងហើយលោកសច្ចាថានឹងមិនទៅកាន់តុលាការអន្តរជាតិមួយនេះទេបើទោះជាតុលាការនេះហុចដោយការដល់មុខផ្ទះក៏ដោយលោកបញ្ជាក់ថាលោកបានដកប្រទេសហ្វីលីពីនចេញពីសមាជិកភាពនៃសន្ធិសញ្ញាក្រុងរ៉ូមហើយដូច្នេះហ្វីលីពីនលែងក្លាយជាសមាជិករបស់ក្រុងរ៉ូមទៀតហើយដែលលោកថាតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC ពុំមានបបសិទ្ធិអំណាចឬយុត្ថាធិការមកលើដែនអធិបតេយ្យប្រទេសហ្វីលីពីនឡើយប៉ុន្តែលោកស្បត់ថាបើលោកជ្រុលទៅកាន់តុលាការតាមការកោះហៅគឺរូបលោកនឹងបាញ់សម្លាប់ខ្លួនដោយធ្វើអត្តឃាតបរិះខ្លាំងហ្វីលីពីនរូបនេះគឺជាប្រធានាធិបតីដែលបានចេញបទបញ្ជាបើកយុទ្ធនាការសង្គ្រាមប្រឆាំងគ្រឿងញៀនក្នុងយុទ្ធនាការនេះមនុស្សយ៉ាងតិច 5000 នាក់ត្រូវបានបាញ់សម្លាប់ដោយពួកគេស្លាប់តាមចិញ្ចើមថ្នល់និងខ្លះទៀតស្លាប់ក្នុងផ្ទះក្នុងទីកន្លែងសម្ងាត់ដោយគ្មានការវាយឆ្មក់របស់កងទ័ពសម្អាតគ្រឿងញៀន
ក្រមសិទ្ធិមនុស្សជាតិនិងអន្តរជាតិបានហៅសង្គ្រាមគ្រឿងញៀននៅរបស់លោក Duterte គឺជាអំពើសម្លាប់មនុស្សក្រៅប្រព័ន្ធច្បាប់ដែលរំលោភធ្ងន់ធ្ងរលើសិទ្ធិមនុស្សដោយមើលឃើញដូច្នេះក្រមសិទ្ធិមនុស្សជាតិនិងអន្តរជាតិបានកសាងសំណុំរឿងទៅកាន់តុលាការព្រហ្មទណ្ឌអន្តរជាតិ ICC ដោយសម្រេចប្តឹងបរិសុទ្ធខ្លាំងរូបនេះពីបទសម្លាប់មនុស្សយ៉ាងរង្គាលនិងរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរក្នុងសំណុំអក្រិតកម្មនេះក្រមរដ្ឋអាជ្ញានៃតុលាការ ICC បានប្រកាសឈ្មោះលោក Duterte ជាជនត្រូវចោទដោយប្រកាសស៊ើបអង្កេតហើយផ្ដើមចេញដីកាកោះហៅនិងដីកានាំខ្លួនប៉ុន្តែដោយសារលោក Duterte នៅមានអំណាចណែនក្នុងដៃគឺបរិសុទ្ធនេះបានបដិសេធមិនចូលខ្លួនហើយក៏មិនឲ្យក្រុមអាជ្ញារដ្ឋអាជ្ញាជន់ដីហ្វីលីពីនដាច់ខាតអ្នកសង្កេតការណ៍ព្រមានថានៅសល់តែពេលវេលាប៉ុណ្ណោះដែលនឹងបញ្ជាក់ថាតើបរិសុទ្ធខ្លាំងហ្វីលីពីនរូបនេះមានវាសនាដូចម្តេចបើខ្លួនអស់អំណាចបើមិនបានជាប់ឆ្នោតជាអនុប្រធានាធិបតីនៅក្នុងការបោះឆ្នោតឆ្នាំ2022ខាងមុខនេះទេនោះលោកនាងជាទីមេត្រីព័ត៌មានជាតិនិងអន្តរជាតិនិងកិច្ចពិភាក្សាក្នុងកម្មវិធីរបស់យើងចប់តែប៉ុណ្ណេះយើងខ្ញុំសូមថ្លែងអំណរគុណលោកនាងបានខិតខំចំណាយពេលវេលាតាមដានស្ដាប់និងទស្សនាកម្មវិធីផ្សាយសារព័ត៌មាន The Cambodia Daily តាមបណ្ដាញសង្គម Facebook ហើយនឹងយើងនឹងវិលមកជួបលោកនាងទៀតនៅថ្ងៃស្អែកប្រសិនបើលោកនាងមានសំណួរឬយោបល់សូមសរសេរទៅកាន់កម្មវិធីផ្សាយរបស់យើងតាមអាស័យដ្ឋាន www.facebook.com/withoutfearorfavorkh សម្រាប់ពេលនេះខ្ញុំបាទហាសានសូមជូនពរលោកនាងឲ្យបានប្រកបតែសេចក្តីសុខសេចក្តីចម្រើនគ្រប់ទិវារាត្រីសូមជម្រាបលា